listening to Radio Free Asia. The following program is in Khmer. Nǐ chi càm bi tiệp xáy vệt chiu a zì sáy. Nǐ chi càm bi tiệp xáyរបស់វិទ្យុអាស៊ីសេរីជាភាសាខ្មែរវិទ្យុអាស៊ីសេរីសូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកនាងខ្ញុំកេសរនីយ៉ាសូមជម្រាបសួរលោកអ្នកនាងកញ្ញាអ្នកស្ដាប់ទាំងអស់ជាទីមេត្រីនាងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់ព្រឹកថ្ងៃច័ន្ទ10រោចខែមិញឆ្នាំម្សាញ់បัญចស័កពុទ្ធសករាជ2557ដែលត្រូវនឹងថ្ងៃទី24ខែកុម្ភៈគ្រិស្តសករាជ2014ចាជាដំបូងនេះសូមអញ្ជើញលោកអ្នកនាងកញ្ញាស្ដាប់ព័ត៌មានប្រចាំថ្ងៃការជួបជុំផ្ញើសារសន្តិភាពរបស់ក្រមយុវជននៅទីលានសាធារណៈក្នុងរាជធានីភ្នំពេញគណៈបកជាប់ឆ្នោតទាំងពីរកំណត់យកថ្ងៃទី27ខែកុម្ភៈជាថ្ងៃជួបចរចាបង្កើតគណៈកម្មការចម្រុះកែតម្រង់ការបោះឆ្នោតគ្រួសារជនរងគ្រោះដែលស្លាប់របួសនិងត្រូវចាប់ខ្លួនក្នុងការបង្ក្រាបហិង្សារបស់អាជ្ញាធរទាមទាររកយុត្តិធម៌មេភូមិនៅខេត្តឧត្តរមានជ័យប្រើច្បាប់ដែលបង្កើតឡើងដោយខ្លួនឯងដកហូតដីពីពលរដ្ឋរួមនឹងព័ត៌មានមួយចំនួនទៀតជាបន្តទៅទៀតនេះនាងខ្ញុំកេសរនីយ៉ាសូមជូនព័ត៌មានពិស្ដាយុវជនក្នុងក្រុមការងារសន្តិភាព3ក្រុមបានជួបជុំគ្នាផ្សព្វផ្សាយអំពីសន្តិភាពនៅទីលានសាធារណៈក្នុងរាជធានីភ្នំពេញការផ្ញើសារសន្តិភាពរបស់ក្រុមយុវជនទាំងនោះគឺតាមរយៈអាវដែលគេពាក់មានសរសេរសារថាយើងរួមគ្នាដើម្បីសន្តិភាពនិងសន្តិភាពនៅក្នុងដៃរបស់អ្នកតំណាងក្រុមការងារសន្តិភាពមួយរូបគឺលោកឈៀងរទ្ធីថ្លែងថាក្រុមការងារសន្តិភាពជាបណ្ដាញអង្គការសមាគមចំនួនជាង20ដែលធ្វើការដើម្បីកសាងសន្តិភាពនៅកម្ពុជាយុវជនក្នុងក្រុមការងារដែលមានចំនួនពីជាង10នាក់ទៅ50នាក់ក្នុងមួយក្រុមបានធ្វើសកម្មភាពរាំទាត់សីនិងលេងល្បែងប្រជាប្រិយលាក់កន្សែងនៅសួនច្បារមុខវត្តបុទុមសួនមុខវត្តឧណាឡោមនិងនៅសួនស្ពាននាគជិតវត្តភ្នំដើម្បីផ្សព្វផ្សាយសារសន្តិភាពនេះកាលពីល្ងាចថ្ងៃទី23ខែកុម្ភៈលោកឈៀងរទ្ធីបញ្ជាក់ថាពួកលោកមិនទាមទារសន្តិភាពតែពីរដ្ឋាភិបាលនោះទេគឺសំដៅដល់សាធារណជនទូទៅបានមកទាមទារដល់ស្របបណ្ដៃយើងជារៀមឲ្យជាប្រដ្ឋយើងធ្វើពីពាក្យសន្តិភាពឲ្យគាត់ប្រសិនជានៃគាត់មានរឿងអីកើតឡើងទៅគាត់តាមឆ្លងនៅធ្វើអហិង្សាហើយគាត់ឆ្លាញ់សន្តិភាពរបស់គ្នាទាំងជាប្រដ្ឋទាំងរដ្ឋាភិបាលការជួបជុំរបស់យុវជននៃក្រុមការងារសន្តិភាពនៅមុខវត្តបុទុមនិងសួនមុខវត្តឧណាឡោមបានប្រព្រឹត្តទៅដោយមិនមានការរារាំងពីអាជ្ញាធរទេប៉ុន្តែនៅឯសួនស្ពាននាគជិតវត្តភ្នំវិញបានប៉ះសម្ដីគ្នាយ៉ាងតឹងតែងជាមួយអាជ្ញាធរដែលថាការជួបជុំរបស់យុវជនទាំងនេះគឺជាការប្រមូលផ្ដុំខុសច្បាប់នៅទីបំផុតក្រុមយុវជនបានបំបែកគ្នាដោយមិនមានការប៉ះទង្គិចហិង្សានោះឡើយលោកនាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីគណៈបកជាប់ឆ្នោតទាំងពីរបានកំណត់យកថ្ងៃទី27ខែកុម្ភៈជាថ្ងៃជួបចរចាដើម្បីបង្កើតគណៈកម្មការចម្រុះកែតម្រង់ការបោះឆ្នោតការកំណត់នេះធ្វើឡើងតាមសំណើរបស់គណៈបកសង្គ្រោះជាតិដែលបានសរសេរលិខិតផ្ញើជូនមេបកកណ្ដាលអំណាចលោកជាស៊ីមស្នើឲ្យមានការពិភាក្សាជាថ្មីតាមកិច្ចព្រមព្រៀងរបស់ក្រុមការងារបច្ចេកទេសរបស់គណៈបកទាំងពីរកាលពីថ្ងៃទី18ខែកុម្ភៈកន្លងទៅប្រធានក្រុមការងារនៃគណៈបកសង្គ្រោះជាតិអះអាងថាជំនួបនេះនឹងបើកផ្លូវឲ្យមានការសម្រេចចិត្តមួយដ៏ត្រឹមត្រូវដើម្បីឈានទៅឲ្យកម្ពុជាមានការបោះឆ្នោតប្រកបដោយភាពសេរីត្រឹមត្រូវនិងយុត្តិធម៌លោកវណ្ណវិចារីកាជំនួបរវាងគណៈបកជាប់ឆ្នោតទាំងពីរនៅថ្ងៃទី27ខែកុម្ភៈខាងមុខនឹងបើកកិច្ចពិភាក្សាលើការបង្កើតគណៈកម្មការកែតម្រង់ការបោះឆ្នោតខ្លឹមសារពិភាក្សានឹងផ្ដោតសំខាន់លើចំណុចមួយចំនួនរួមមានសមាជិកគណៈកម្មការរយៈពេលនៃការបំពេញការងារទូនាទីនិងភារកិច្ចនិងយន្តការនៃការសម្រេចចិត្តរបស់គណៈកម្មការចម្រុះកែតម្រង់ការបោះឆ្នោតប្រធានក្រុមការងារគណៈបកសង្គ្រោះជាតិលោកសុនឆៃនៅថ្ងៃទី23ខែកុម្ភៈមានប្រសាសន៍ថាគណៈបកសង្គ្រោះជាតិបានត្រៀមសមាជិកចំនួន6នាក់ឲ្យចូលចរចានៅថ្ងៃទី27ខែកុម្ភៈខាងមុខសមាជិកទាំងនោះរួមមានលោកសុនឆៃលោកយឹមសវណ្ណលោកគួយប៊ុនរឿនលោកអេងឆៃអៀងនិងលោកម៉ៅមនីវ៉ាន់ព្រមទាំងលោកហូវ៉ាន់លោកបន្តថាជំនួបនេះនឹងបើកផ្លូវឲ្យមានការសម្រេចចិត្តមួយដ៏ត្រឹមត្រូវដើម្បីជំរុញឲ្យកម្ពុជាមានការបោះឆ្នោតប្រកបដោយសេរី
ត្រឹមត្រូវនឹងយុត្តិធម៌នាពេលខាងមុខឆ្លើយនឹងសំណួរដែលសួរថាតើគណៈបកសង្គ្រោះជាតិនឹងចូលរដ្ឋសភាឬអត់នោះលោកសុនឆៃពន្យល់ថារឿងនេះមិនទាន់អាចឆ្លើយបានទេប៉ុន្តែគណៈបកសង្គ្រោះជាតិមានទស្សនវិស័យច្បាស់លាស់ណាស់ជុំវិញបញ្ហានេះរួមគ្នាមើលថាតើយើងត្រូវធ្វើអីដើម្បីឲ្យការបោះឆ្នោតថ្ងៃមុខនឹងកុំឲ្យមានការលួចបន្លំធ្ងន់ធ្ងរដោយខែកក្កដាឆ្នាំទៅមិនអាចណាថាត្រូវទៅចូលសភាត្រូវតែបែបនេះបែបនោះទេគណៈកម្មការសម្ដងនេះគឺនឹងស្ដាប់មតិគុំស៊ីវិលអង្គការជាតិអន្តរជាតិចំណែកឯប្រធានក្រុមការងារផ្នែកបច្ចេកទេសរបស់គណៈបកប្រជាជនកម្ពុជាលោកព្រំសុខាមានប្រសាសន៍ថាលោកមិនទាន់ទទួលដំណឹងថាគណៈបកកណ្ដាលអំណាចអាចនឹងយល់ព្រមឲ្យមានការចរចាជាថ្មីឬយ៉ាងណានៅឡើយប៉ុន្តែបើតាមលោកដឹងជំហររបស់គណៈបកប្រជាជនកម្ពុជាពិតជាចង់ឲ្យមានការចរចាជាថ្មីនេះណាអីខ្លះដើម្បីកសាងឲ្យបានក្របខ័ណ្ឌកំណែទម្រង់ការបោះឆ្នោតនឹងបានណានិយាយចឹងបានប៉ុន្តែសំខាន់មិនដល់ឡើយមិនបាននិយាយគ្នាទេតែបាននិយាយគ្នាមានន័យថាទៅជួបគ្នាសិននិយាយគ្នាទៅណាវាបរិយាពីអីណាមិនក៏ថានិយាយចោលអញ្ចឹងទេយើងទៅធ្វើកម្មវិធីចាក់ដែងណាគណៈបកប្រជាជនកម្ពុជាក៏បានត្រៀមសមាជិកភាព6នាក់ដែរដើម្បីចូលរួមចរចាស្ដីពីការកែតម្រង់បោះឆ្នោតនេះសមាជិកភាពទាំងនោះរួមមានលោកប៊ិនឈិនលោកជាមយីបលោកជាងវុនលោកប៉ែនបញ្ញាលោកសឹកប៊ុនហុកព្រមទាំងអ្នកស្រីគ្រួចសំអានក៏ប៉ុន្តែបកទាំងពីរមិនទាន់កំណត់ទីតាំងដែលត្រូវជួបគ្នាជាថ្មីឡើយហើយគណៈបកទាំងពីរនឹងពិភាក្សាក្រៅផ្លូវការជាមុនសិនមុននឹងបើកកិច្ចចរចានៅថ្ងៃទី27ខែកុម្ភៈនោះទាក់ទងនឹងបញ្ហានេះនាយកប្រតិបត្តិអង្គការ Confrel លោកគុលបញ្ញាមានប្រសាសន៍ថាជំនួបរវាងគណៈបកទាំងពីរដើម្បីកែតម្រង់ការបោះឆ្នោតជាជំហានមួយដ៏ប្រសើរដើម្បីដោះស្រាយបញ្ហាប្រទូសរាយក្នុងពេលបោះឆ្នោតលោកបន្តថាជំរឿសចុងក្រោយគណៈបកប្រឆាំងក៏ត្រូវទៅចូលក្នុងរដ្ឋសភាដដែលដើម្បីធ្វើវិសោធនកម្មច្បាប់បោះឆ្នោតដល់ដំណាក់កាលដែលទៅជួយសន្តិកម្មច្បាប់អីហ្នឹងគាត់ប្រហែលជាទៅទាមទារឲ្យគណៈបកសង្គ្រោះជាតិហ្នឹងនៅក្នុងសភាហ្នឹងហើយដើម្បីជួយពិនិត្យមើលអំពីរឿងស្ដីពីច្បាប់ពីអីនេះដើម្បីអនុម័តទៅវាបានទៅតាមអីដែលគណៈកម្មការនេះស្នើឡើងកន្លងទៅសង្គមស៊ីវិលនិងគណៈបកនយោបាយមួយចំនួនធ្លាប់ស្នើឲ្យបកកាន់អំណាចកែតម្រង់ការបោះឆ្នោតដោយផ្ដោតសំខាន់លើផ្នែកសំខាន់មួយចំនួនរួមមានការពិនិត្យឡើងវិញលើបញ្ជីឈ្មោះបោះឆ្នោតការកែប្រែសមាជិកភាពគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតការកែប្រែសមាជិកភាពក្រុមប្រឹក្សារដ្ឋធម្មនុញ្ញជំរុញឲ្យគណៈបកនៅក្រៅរដ្ឋាភិបាលមានសិទ្ធិប្រើប្រាស់ប្រព័ន្ធផ្សព្វផ្សាយពិនិត្យឡើងវិញពីអព្យាក្រឹតភាពរបស់កងកម្លាំងប្រដាប់អាវុធជំរុញឲ្យមានច្បាប់ស្ដីពីការគ្រប់គ្រងហិរញ្ញវត្ថុសម្រាប់គណៈបកនយោបាយព្រមទាំងវិធានការដើម្បីជំរុញឲ្យស្ត្រីចូលរួមចូលឈ្មោះឲ្យបានច្រើនជាដើមនៅរយៈពេល1ខែចុងក្រោយនេះប្រមុខរដ្ឋាភិបាលកម្ពុជាលោកហ៊ុនសែនបានស្នើឲ្យប្រទេសជប៉ុនចក្រភពអង់គ្លេសសហរដ្ឋអាមេរិកនិងប្រទេសអូស្ត្រាលីឲ្យបញ្ជូនអ្នកជំនាញការបោះឆ្នោតមកជួយកម្ពុជាដើម្បីកែតម្រង់ការបោះឆ្នោតកាលពីថ្ងៃទី18ខែកុម្ភៈគណៈបកទាំងពីរបានព្រមព្រៀងគ្នាលើ3ចំណុចទី1ភាគីទាំងពីរយល់ព្រមបង្កើតគណៈកម្មការចម្រុះមួយដោយមានសមាជិកភាពស្មើគ្នាពីគណៈបកទាំងពីរដើម្បីសិក្សានិងរៀបចំក្របខ័ណ្ឌកែតម្រង់នាពេលខាងមុខទី2គឺរៀបចំកែតម្រង់ការបោះឆ្នោតដោយមានការចូលរួមពីគ្រប់មជ្ឈដ្ឋាននិងទី3គៀកោម្ចាស់ជំនួយឲ្យមានការគ្រប់គ្រងការបោះឆ្នោតនេះប៉ុន្តែគណៈបកទាំងពីរមិនបានលើកឡើងពីភាពចាំបាច់របស់សង្គមស៊ីវិលក្នុងការចូលរួមក្នុងសមាជិកភាពគណៈកម្មការចម្រុះកែតម្រង់ការបោះឆ្នោតនោះឡើយខ្ញុំវ៉ាន់វិជាវិទ្យុអាស៊ីសេរីភ្នំពេញចាលោកនាងកញ្ញាកំពុងស្ដាប់ព័ត៌មានរបស់វិទ្យុអាស៊ីសេរីពីរដ្ឋធានី Washington សហរដ្ឋអាមេរិកក្រុមគ្រួសារកម្មករដែលត្រូវគេបាញ់សម្លាប់រងរបួសនិងចាប់ខ្លួនក្នុងការបង្ក្រាបបាតកម្មរបស់កម្មករនៅភ្នំពេញកាលពីថ្ងៃទី2និងទី3ខែមករាបានទទួលអំណោយពីព្រះសង្ឃនិងសប្បុរសជនខ្មែរនៅទីក្រុង Philadelphia សហរដ្ឋអាមេរិកការចែកអំណោយដែលប្រព្រឹត្តទៅនៅសហគមន៍បង្កក់កាលពីថ្ងៃទី23ខែកុម្ភៈម្សិលមិញរួមមានជាប្រាក់និងអង្ករដោយឡែកគ្រួសាររបស់កម្មករ4នាក់ដែលគេបាញ់ស្លាប់នៅផ្លូវវែងស្រេងទទួលបានប្រាក់ជាង$100ក្នុងមួយគ្រួសារក្រុមគ្រួសារនៃជនរងគ្រោះបានថ្លែងអំណរគុណចំពោះសប្បុរសជនទាំងអស់ហើយក៏បានទាមទាររកយុត្តិធម៌ជូនជនរងគ្រោះទាំងអស់និងទាមទារឲ្យដោះលែងអ្នកដែលអាជ្ញាធរបានចាប់ឃុំខ្លួនក្នុងហេតុការណ៍បង្ក្រាបនោះលោកស្រីខាត់សំនៀងជាភរិយារបស់កម្មករឈ្មោះគឹមផលលៀបថ្លែងថាលោកស្រីមិនសុខចិត្តទេចំពោះការដែលស្វាមីរបស់លោកស្រីស្លាប់ទៅដោយអយុត្តិធម៌យ៉ាងដូចនេះដល់ពេលអត់គាត់ខ្ញុំមានការលំបាកខ្លាំង
ខ្ញុំមិនតែកូនឈឺយកទៅលោកក៏មានណាគេស្អីជួយមានតែបងប្អូនចិត្តបើមានប្តីគាត់ជួយទុកតែដាក់បានច្រើនឥឡូវកូនឈឺខ្ញុំមិនដឹងទីពឹងអ្នកណាមានរត់ឆ្វះឆ្វែងខ្លួនឯងកម្មករគ្រាន់តែទៀមទាប្រាក់ខែតម្លើងប្រាក់ខែ160គាត់យកកំភ្លើងមកបាញ់ស្រោះខ្ញុំសុំទៀមទាឲ្យគាត់ទម្លាក់កំភ្លើងចុះទៅព្រោះអីខ្មែរឥឡូវលំបាកណារយុទ្ធធម៌ប្តីខ្ញុំយកអ្នកដែលសម្លាប់ប្តីខ្ញុំយកមកដាក់ទោសតាមច្បាប់ទាំងគ្រួសារជនរងគ្រោះទាំងសកម្មជនដីធ្លីសរុបប្រមាណ50នាក់ដែលបានចូលរួមក្នុងពិធីចែកអំណោយនៅសហគមន៍បង្កក់កាលពីថ្ងៃអាទិត្យម្សិលមិញនោះបានកាន់ផ្ដាតូចដែលសរសេរជាភាសាអង់គ្លេសផងនិងខ្មែរផងថាយើងត្រូវការសេរីភាពអ្នកទាំង21នាក់ក្រុមគ្រួសាររបស់អ្នកកាសែតមាគ៌ាកម្ពុជាលោកសួនច័ន្ទដែលត្រូវបានគេព្រួតវាយសម្លាប់កាលពីថ្ងៃទី31ខែមករាឆ្នាំ2014កំពុងតែរស់នៅដោយភាពភ័យខ្លាចរហូតមកដល់ពេលនេះខាងមន្ត្រីសិទ្ធិមនុស្សនិងសមត្ថកិច្ចនៅតែមានការសន្និដ្ឋានផ្ទុយគ្នាជុំវិញករណីឃាតកម្មនេះសមត្ថកិច្ចបានអះអាងថាករណីនេះគឺកើតចេញពីទំនាស់រឿងស៊ីផឹកចំណែកសង្គមស៊ីវិលវិញយល់ថាករណីនេះគឺកើតចេញពីរឿងវិជ្ជាជីវៈសារព័ត៌មាននិងជាការលួចធ្វើឃាតលោកជិនជាថាមានសេចក្តីរាយការណ៍ព័ត៌មាននេះមន្ត្រីអង្គការសិទ្ធិមនុស្សជាតិនិងអន្តរជាតិបន្តការឃ្លាំមើលរបស់ខ្លួនយ៉ាងយកចិត្តទុកដាក់ចំពោះករណីសម្លាប់អ្នកកាសែតនៅខេត្តកំពង់ឆ្នាំងនេះនៅគ្រាដែលកម្លាំងសមត្ថកិច្ចមិនទាន់ចាប់បានជនល្មើសចំណែកភរិយារបស់លោកសួនច័ន្ទនិងកូនវិញបានប្រាប់វិទ្យុអាស៊ីសេរីនៅថ្ងៃទី23ខែកុម្ភៈថាពួកគាត់កំពុងតែរស់នៅក្នុងភាពអស់សង្ឃឹមនិងត្រូវការជាចាំបាច់នៅយុត្តិធម៌សង្គមដើម្បីជួសជុលការជឿចាប់ដែលបានកើតឡើងចំពោះក្រុមគ្រួសាររបស់អ្នកស្រីភរិយារបស់អ្នកកាសែតមាគ៌ាកម្ពុជាដែលត្រូវបានគេវាយសម្លាប់អ្នកស្រីទៀងថាវមានប្រសាសន៍ថាចាប់តាំងពីស្វាមីស្លាប់ទៅអ្នកស្រីរស់នៅក្នុងជីវភាពខ្វះមុខខ្វះក្រោយជាមួយនឹងកូនក្នុងបន្ទុកចំនួន6នាក់ទៀតអ្នកស្រីចង់ឲ្យរដ្ឋាភិបាលនិងសមាជិកពាក់ព័ន្ធជួយរកយុត្តិធម៌ជូនស្វាមីឲ្យបានឆាប់លំបាកគ្រប់បែបយ៉ាងទាំងអស់បងខ្លួនក៏ឈឺធ្វើការបដាឈឺបដាកូនដើររកខ្យងហើយទៅវិស្រែទៅនឹងទៅដល់ជួនកាលរកខ្យងបាន 3000 4000យកមកហុចឲ្យម្ដាយវាមិនដូចលពុកនៅណានៅតែទូចជាប់រៀនទាំងអស់ទៅកំពួនត្រឹមជាគង់តាក់ទងនឹងបញ្ហានេះអធិការស្រុកជលគិរីលោកមុំថនឆ្លើយតបយ៉ាងខ្លីថាបច្ចុប្បន្នជនសង្ស័យបានរត់គេចខ្លួនពីមូលដ្ឋានអស់ហើយចំណែកព័ត៌មានអ្វីថ្មីតាក់ទងនឹងករណីនេះក៏លោកមិនបានដឹងច្បាស់ដែរទោះជាយ៉ាងណាស្នងការរងខេត្តកំពង់ឆ្នាំងលោកលីវីរៈមានប្រសាសន៍ថាខាងសមាជិកបានកសាងសំណុំរឿងនេះបញ្ជូនទៅសាលាដំបងខេត្តកំពង់ឆ្នាំងហើយខាងលោកក៏កំពុងតែតាមប្រមាញ់មុខសញ្ញាដែលជាប់ពាក់ព័ន្ធក្នុងករណីនេះបើទោះបីជាមិនទាន់មានដីកាពីតុលាការនៅមូលដ្ឋានកម្លាំងសមត្ថកិច្ចយើងមិនមែនតែទៅដល់ឲ្យពលរដ្ឋទេរឿងនោះក៏មិនមែនជារឿងគំនិតគប់គូនៅឯឆ្ងាយទេសំខាន់យើងវាស្វឹងទៅវាឆ្លោះប្រកែកជ្រាវទៅកើតទៅជាការវាយតប់នេះណារហូតមកដល់ពេលនេះខាងអាជ្ញាធរមានសមត្ថកិច្ចនៅមិនទាន់អាចបង្ហើបឈ្មោះជនដៃដល់ក្នុងករណីនេះបាននៅឡើយក៏ប៉ុន្តែតាមការអះអាងរបស់ក្រុមគ្រួសារលោកសួនច័ន្ទឲ្យដឹងថាជនសង្ស័យមានចំនួន4នាក់គឺទី1ឈ្មោះយឿនណុនទី2យឿនណាក់ទី3នាងរ៉ានិងទី4ឈ្មោះសាំងសេងអៀងអ្នកទាំង4រស់នៅភូមិក្បាលកន្លងជាមួយនឹងជនរងគ្រោះស្ថិតនៅក្នុងឃុំពីមឆ្កោកស្រុកជលគិរីខេត្តកំពង់ឆ្នាំងអ្នកគ្រប់គ្រងបច្ចេកទេសការិយាល័យស៊ើបអង្កេតនៃអង្គការសិទ្ធិមនុស្សលីកាដូលោកអំសំអាតថ្លែងថាករណីព្រួតគ្នាវាយសម្លាប់អ្នកកាសែតនេះគឺជាការគំរាមកំហែងធ្ងន់ធ្ងរដល់អ្នកសារព័ត៌មានលោកថាករណីនេះអាចកើតចេញពីវិជ្ជាជីវៈព័ត៌មាននិងគំនុំច្រើនជាងការផឹកស៊ីស្រវឹងទាស់តែងពាក្យសម្ដីគ្នាគាត់ជាអ្នកកាសែតហ្នឹងគាត់បានទៅសេអត្ថបទជាច្រើនដែលកូននឹងបាត់ល្មើសជលផលជាពិសេសគឺប៉ះពាល់ទៅដល់អ្នកដែលមានអំណាចនិងដែលមានអធិបុលមួយចំនួននៅកន្លែងហ្នឹងណាហ
ប៉ុន្តែនេះជាជាដំបូងហើយថាខ្ញុំនឹងធ្វើការស្រាវជ្រាវជាបន្តទៅទៀតបាទលោកសួនច័ន្ទអាយុ44ឆ្នាំអ្នកយកព័ត៌មានឲ្យកាសែតមាគ៌ាកម្ពុជាត្រូវបានមនុស្សមួយក្រុមមានគ្នាប្រហែល10នាក់បានព្រួតវាយសម្លាប់នៅក្បែរផ្ទះកាលពីយប់ថ្ងៃទី31ខែមករាឆ្នាំ2014នៅក្នុងហេតុការណ៍នោះក៏មានមនុស្សចំនួន2នាក់ផ្សេងទៀតជាសាច់ញាតិបានរងរបួសធ្ងន់និងស្រាលខណៈដែលចូលទៅជួយលោកសួនច័ន្ទគឺមានទី1ឈ្មោះសួនឌីមនិងទី2ឈ្មោះគូអិនខ្ញុំបាទចិនជេថាវិទ្យុអាស៊ីសេរីធ្វើសេចក្តីរាយការណ៍ពីខេត្តកំពង់ឆ្នាំងអាស៊ីសេរីបេក្ខជនជាប់ឆ្នោតតំណាងរាស្ត្រគណៈបក្សសង្គ្រោះជាតិនិងសមាជិកព្រឹទ្ធសភាមកពីគណៈបក្សសំរងស៊ីប្រមាណ30នាក់ក្រុងចុះសួរសុខទុក្ខពលរដ្ឋដែលរងគ្រោះដោយសារទំនាស់ដីធ្លីជាមួយនឹងក្រុមហ៊ុន Union Development Group ក្នុងខេត្តកោះកុងនៅថ្ងៃច័ន្ទនេះលោកសុនឆៃតំណាងរាស្ត្រជាប់ឆ្នោតនៃគណៈបក្សសង្គ្រោះជាតិមណ្ឌលភ្នំពេញដែលមាននីតិដឹកនាំគណៈប្រតិភូទៅខេត្តកោះកុងនោះបានប្រាប់វិទ្យុអាស៊ីសេរីកាលពីថ្ងៃទី23ខែកុម្ភៈថាថ្នាក់ដឹកនាំទាំងនោះនឹងទៅសាកសួរព័ត៌មានខ្លះៗពីករណីដុតបំផ្លាញផ្ទះពលរដ្ឋចំនួន30គ្រួសារនៅខេត្តកោះកុងដោយក្រុមហ៊ុនចិនមួយនេះកាលពីថ្ងៃទី21ដល់ថ្ងៃទី25ខែមករាឆ្នាំ2014ដើម្បីវិតយកដីទៅអភិវឌ្ឍយ៉ាងហើយណាក៏សមាជិកព្រឹទ្ធសភារបស់គណៈបក្សសំរងស៊ីនឹងគឺថាលោកមានសិទ្ធិផ្លូវការដែរដើម្បីធ្វើបណ្ដឹងឬធ្វើការតវ៉ាជួបមុខឲ្យពលរដ្ឋរងគ្រោះទាំងនេះទៅអាជ្ញាធរមានសមត្ថកិច្ចដើម្បីដោះស្រាយរោគយុត្តិធម៌ជូនពលរដ្ឋជាបន្តហើយមួយទៀតខ្លួនខ្ញុំដឹកនាំណាងឲ្យគណៈបក្សសង្គ្រោះជាតិនេះធ្វើការចរចាការងារតែរងការបោះឆ្នោតចំណាយជាដឹងរឿងនេះតែស្ទាល់ច្បាស់លាស់ណាមួយខ្ញុំនឹងជាបញ្ហានេះស្នើទៅភាគីគណៈបក្សប្រជាជនដើម្បីឲ្យពិនិត្យដោះស្រាយការពីពលរដ្ឋជាបន្តផងដែរលោកសុនឆៃបន្តថាក្រុមការងារលោកក៏គ្រោងចែកជំនួយសប្បុរសធម៌ដែលបានមកពីប្រជាពលរដ្ឋខ្មែរនៅប្រទេសអូស្ត្រាលីនិងការចូលថវិកាពីសមាជិកព្រឹទ្ធសភានៃគណៈបក្សសំរងស៊ីជូនដល់ប្រជាពលរដ្ឋរងគ្រោះដោយសារទំនាស់ដីធ្លីជិត100គ្រួសារនោះកាលពីថ្ងៃទី9ខែឧសភាឆ្នាំ2008រដ្ឋាភិបាលបានផ្ដល់ដីសម្បត្តិសេដ្ឋកិច្ចឲ្យទៅក្រុមហ៊ុន Union Development Group ចំនួន 36,000 ហិកតានៅស្រុកបទុមសាគរនិងស្រុកគិរីសាគរក្នុងខេត្តកោះកុងដើម្បីធ្វើការអភិវឌ្ឍពាណិជ្ជកម្មនិងរមណីយដ្ឋានទេសចរណ៍ស្របតាមស្តង់ដារអន្តរជាតិដែលមានរយៈពេល99ឆ្នាំការសិក្សារបស់អង្គការសង្គមស៊ីវិលរកឃើញថាមានប្រជាពលរដ្ឋដែលរងផលប៉ះពាល់ក្នុងតំបន់ដីសម្បត្តិសេដ្ឋកិច្ចនេះចំនួនជាង 1000 គ្រួសារក្នុងនោះមាន800គ្រួសារបានទទួលយកសំណងពីក្រុមហ៊ុនចំណែកជាង300គ្រួសារទៀតមិនព្រមទទួលយកសំណងពីក្រុមហ៊ុនឡើយនៅខេត្តរតនមានជ័យមានមេភូមិម្នាក់បានប្រើច្បាប់ដែលបង្កើតឡើងដោយខ្លួនឯងដោយគាត់ចាត់ទុកប្រជាពលរដ្ឋទាំងឡាយណាដែលចាក់ចេញពីផ្ទះទៅព្យាបាលជំងឺឬក៏ចេញពីភូមិទៅរកស៊ីចិញ្ចឹមជីវិតដោយមិនបានជម្រាបដំណឹងដល់មេភូមិគឺជាអ្នកដែលបានប្រមាថមើលងាយចំពោះអាជ្ញាធរលោកមេភូមិបានប្រើអំណាចដកហូតយកដីស្រែចម្ការពីក្រុមគ្រួសារប្រជាពលរដ្ឋទាំងនោះដែលគាត់ចោទប្រកាន់ថាបានមើលងាយនិងប្រមាថចំពោះអាជ្ញាធរលោកហងសាយុទ្ធមានសេចក្តីរាយការណ៍ព័ត៌មាននេះប្រជាពលរដ្ឋចំនួន5គ្រួសារនៅភូមិត្រពាំងទុងសង្កាត់កូនគ្រៀលបានដាក់ពាក្យបណ្ដឹងទៅសាលាក្រុងសំរោងនិងអង្គការសិទ្ធិមនុស្សក្រៅរដ្ឋាភិបាលដើម្បីស្នើសុំឲ្យជួយដោះស្រាយបញ្ហាមេភូមិដែលបានដកហូតយកដីស្រែចម្ការនិងដីភូមិរបស់ពួកគាត់ទៅលក់ឲ្យអ្នកដទៃផ្សេងទៀតប្រជាពលរដ្ឋម្នាក់ក្នុងចំណោមគ្រួសារទាំង5នោះគឺអ្នកស្រីហ៊ុនរឿយគាត់បានមានប្រសាសន៍កាលពីរសៀលថ្ងៃអាទិត្យទី23ខែកុម្ភៈថាកាលពីអំឡុងឆ្នាំ2011កន្លងទៅប្តីរបស់គាត់បានកើតជំងឺគ្រុនចាញ់ហើយគាត់បាននាំទៅព្យាបាលនៅខេត្តសៀមរាបបន្ទាប់ពីព្យាបាលជំងឺគ្រុនចាញ់រួចហើយគ្រូពេទ្យបានពិនិត្យឃើញថាប្តីរបស់គាត់នៅមានរោគរបេងទៀតហើយគាត់ក៏បានចំណាយពេលព្យាបាលនៅឯមន្ទីរពេទ្យស្រុកក្រឡាញ់រយៈពេលជាច្រើនខែស្រាប់តែពេលត្រឡប់ទៅដល់ភូមិវិញគឺដីស្រែរបស់គាត់ចំនួន2ហិកតាត្រូវមេភូមិត្រពាំងទុងដកហូតយកទៅលក់ឲ្យអ្នកដទៃអស់
អ្នកស្រីហ៊ុនរឿយបានបញ្ជាក់ថាមេភូមិបានចោទប្រកាន់គាត់ថាចាក់ចេញពីផ្ទះជាច្រើនខែដោយមិនប្រាប់ដំណឹងគឺជារឿងមើលងាយនិងប្រមាថចំពោះអាជ្ញាធរនៅពេលឆ្នាំ2012ខែ5ខ្ញុំទៅធ្វើស្រែគេដកពីខ្ញុំទៅដាក់នឹងម្ចាស់ម្នាក់ទៀតដល់ខ្ញុំក៏ឲ្យគេធ្វើមួយឆ្នាំសិនទៅដល់ពេលឆ្នាំ2013ខែ5ខ្ញុំចុះទៅត្រួសត្រាបោះសម្អាតចំការខ្ញុំដាំស្រូវដាំអុយគេយកទៅលក់ឲ្យលោកហ៊ុនចូលជាភូមិតាពាំងទូងហ្នឹងឯងដល់ខ្ញុំទៅឲ្យមេភូមិហ្នឹងឯងគាត់ដោះស្រាយឲ្យគាត់ថាឲ្យខ្ញុំរងចាំការដោះស្រាយតាពីឆ្នាំ2013រហូតមកដល់សប្តាហ៍ថ្ងៃពូមានប្រជាពលរដ្ឋចំនួន4គ្រួសារទៀតដែលខ្លះបានទៅធ្វើការនៅឯប្រទេសថៃក៏ត្រូវមេភូមិដកហូតយកដីទៅលក់ឲ្យអ្នកផ្សេងដែរទោះយ៉ាងណាវិទ្យុអាស៊ីសេរីមិនអាចតាក់ទងមេភូមិត្រពាំងទូងលោកខ្វាន់វណ្ណាហៅងាដើម្បីសុំប្រតិកម្មជុំវិញការចោទប្រកាន់នោះបានថាយ៉ាងណានៅឡើយចំណែកអភិបាលក្រុងសំរោងលោកថនណុលបានមានប្រសាសន៍ថាលោកទើបតែបានទទួលបណ្ដឹងពីប្រជាពលរដ្ឋជុំវិញរឿងនោះកាលពីពេលថ្មីៗលោកថនណុលបានសន្យាថាសាលាក្រុងសំរោងនឹងបញ្ជូនមន្ត្រីចុះស្រាវជ្រាវបញ្ហានោះនៅសប្តាហ៍ខាងមុខចាំមើលក្រុមការងារខ្ញុំគេទៅមើលសិនណាបាទអ្នកសម្របសម្រួលសមាគមការពារសិទ្ធិមនុស្សអាត់ហុកខេត្តរតនមានជ័យលោកស្រីណារ៉េនបានហៅទង្វើរបស់មេភូមិដែលដើរដកហូតដីធ្លីពីប្រជាពលរដ្ឋយកទៅលក់ឲ្យអ្នកដទៃនោះថាគឺជាការរំលោភទៅលើសិទ្ធិមនុស្សនិងរំលោភទៅលើច្បាប់ភូមិបាលដែលធានាដល់សិទ្ធិមានកម្មសិទ្ធិអង្គការសិទ្ធិមនុស្សបានបញ្ជាក់ថានៅប្រទេសកម្ពុជាមិនមានច្បាប់ណាចែងថាប្រជាពលរដ្ឋដែលដើរហើរហើយមិនបានប្រាប់មេភូមិមេឃុំគឺជាការមើលងាយនិងប្រមាថចំពោះអាជ្ញាធរដូចនេះទេផ្ទុយទៅវិញការប្រើអំណាចទៅដកហូតយកដីស្រែចម្ការពីប្រជាពលរដ្ឋដោយសារតែរឿងដើរហើរមិនបានប្រាប់អាជ្ញាធរនោះគឺវាបានរំលោភច្បាប់រដ្ឋធម្មនុញ្ញនៃប្រទេសដែលបានចែងធានាដល់សិទ្ធិធ្វើដំណើរទាំងឡាយខ្ញុំហងសាវយុទ្ធវិទ្យុអាស៊ីសេរីរាយការណ៍ពីខេត្តសៀមរាបច្បាប់រដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាដែលព្រះមហាក្សត្របានឡាយប្រហ័សឲ្យប្រើប្រាស់តាំងពីឆ្នាំ1993ត្រង់មាត្រាទី40បានចែងថាប្រជាពលរដ្ឋទាំងពីរភេទមានសិទ្ធិសេរីភាពក្នុងការដើរឆ្ងាយឬជិតនិងការតាំងទីលំនៅក្នុងភាពស្របច្បាប់របស់ប្រជាពលរដ្ឋត្រូវបានគោរពអាជ្ញាធរខេត្តបន្ទាយមានជ័យនឹងរៀបចំកិច្ចប្រជុំមួយនៅព្រឹកថ្ងៃច័ន្ទនេះដើម្បីពិនិត្យករណីទំនាស់ដីធ្លីរវាងប្រជាពលរដ្ឋនិងក្រុមហ៊ុនឯកជននៅក្នុងស្រុកពួកប៉ុន្តែក្រុមអ្នកភូមិមួយចំនួនដែលមានទំនាស់ដីធ្លីជាមួយក្រុមហ៊ុនឯកជននោះបានបដិសេធមិនចូលរួមនៅក្នុងកិច្ចប្រជុំនោះឡើយតើមូលហេតុអ្វីបានជាបណ្ដាលឲ្យអ្នកភូមិប្រកែកមិនទៅចូលរួមការប្រជុំដោះស្រាយនោះលោកដានីងកញ្ញានឹងបានស្ដាប់សេចក្តីរាយការណ៍ពិស្ដារអំពីរឿងនេះនៅក្រៅព័ត៌មានប្រចាំថ្ងៃមន្ត្រីឃ្លាំមើលសិទ្ធិមនុស្សអះអាងថាមាននារីខ្មែរប្រមាណ10នាក់ទៀតកំពុងរងគ្រោះចាញ់បោកមេខ្យល់នាំទៅរៀបការឬធ្វើការនៅប្រទេសចិនក្រុមគ្រួសារនារីទាំងនោះបានស្វែងរកកិច្ចសង្គ្រោះកូនដែលខ្លះត្រូវគេចាប់បង្ខាំងវាយធ្វើបាបនិងខ្លះទៀតបង្ខំឲ្យធ្វើការហួសកំណត់មិនបើកប្រាក់ខែនិងរំលោភបំពានលើរូបរាងកាយពីសំណាក់ថៅកែលោករដ្ឋាភិបាលរាយការណ៍មន្ត្រីឃ្លាំមើលសិទ្ធិមនុស្សសមាគមអាត់ហុកនៅថ្ងៃអាទិត្យទី23ខែកុម្ភៈអំពាវនាវឲ្យស្ថាប័នពាក់ព័ន្ធនៃប្រទេសកម្ពុជាស៊ើបអង្កេតជាបន្ទាន់ពីករណីនារីខ្មែរប្រមាណ10នាក់កំពុងត្រូវរំលោភសិទ្ធិពីសំណាក់ថៅកែនៅប្រទេសចិនមន្ត្រីសម្របសម្រួលសមាគមអាត់ហុកខេត្តរតនគិរីលោកឆៃធីមានប្រសាសន៍បញ្ជាក់ថាលោកបានទទួលទូរស័ព្ទផ្ទាល់ពីនារីខ្មែរម្នាក់ពីប្រទេសចិនដែលអះអាងថាមាននារីខ្មែរជាមិត្តភក្តិនាងកំពុងស្វែងរកលទ្ធភាពវិលមកស្រុកកំណើតវិញលោកបន្តថាក្រុមគ្រួសារនារីខ្មែរចំនួន3នាក់នៅខេត្តតាកែវនិង2នាក់ទៀតនៅខេត្តរតនគិរីបានអះអាងថាកូនគាត់ត្រូវគេបោកប្រាស់ទៅរៀបការជាមួយបុរសចិនបន្ទាប់មកពួកនាងត្រូវបានគេប្រើប្រាស់ជាទីស្ករក្នុងផ្ទះអ្វីដែលគ្នាគាត់តែមានលេខទូរស័ព្ទតាក់ទងយើងទទួលបាន3នាក់នៅខេត្តតាកែវ3នាក់ហ្នឹងយើងឲ្យឪពុកម្ដាយមកដាក់ពាក្យបណ្ដឹងដោយតដើម្បីយើងបញ្ជាក់ទៅក្រសួងការបរទេសថាមានអ្នកប្តឹងទាមទារកូនមកវិញកាលពីដើមសប្តាហ៍ស្ត្រីឈ្មោះសឹមឈុនអេងរស់នៅខេត្តរតនគិរីបានដាក់ពាក្យប្តឹងមេខ្យល់ចំនួន2នាក់ថាបានបោកប្រាស់កូនរបស់គាត់ទៅរៀបការជាមួយបុរសចិនប្រមាណ6ខែកន្លងទៅក៏ប៉ុន្តែកាលពីដើមខែកុម្ភៈកន្លងទៅនេះកូនស្រីគាត់បានទូរស័ព្ទប្រាប់ថានាងត្រូវបុរសចិនបង្ខាំងឲ្យធ្វើការច្រើនម៉ោងនិងបង្ខំរួមភេទទោះបីនាងមានជំងឺក្តី
នារីខ្មែរ3នាក់ដែលរស់នៅខេត្តតាកែវមានឈ្មោះចនស្រីអូនអាយុ20ឆ្នាំចនសុខុមអាយុ23ឆ្នាំជីរំដួលអាយុ22ឆ្នាំនិងនៅខេត្តរតនគិរីមានឈ្មោះសៀងឡៃហ៊ុនអាយុ18ឆ្នាំនិងឈ្មោះឈុនណាវីអាយុ25ឆ្នាំស្ត្រីជាម្ដាយនារីខ្មែរ2នាក់រស់នៅខេត្តតាកែវអ្នកស្រីសែនហៀងរៀបរាប់ថាគាត់មិនស្គាល់អាសយដ្ឋានស្នាក់នៅរបស់កូននៅប្រទេសចិនទេក៏ប៉ុន្តែកូនស្រីគាត់បានទូរស័ព្ទបញ្ជាក់ពីរឿងរ៉ាវអាក្រក់បានកើតមានចំពោះនាងអ្នកស្រីអំពាវនាវសូមឲ្យអាជ្ញាធរប្រទេសកម្ពុជាជួយសង្គ្រោះកូនគាត់ទាំងពីរឲ្យបានវិលមកជួបជុំក្រុមគ្រួសារវិញវាបានទៅដល់ប៉ូលីសទីនឹងម្ដងហើយគេពង្រួមមកវាចូលផ្ទះវិញចាវាទៅប៉ូលីសចិនហ្នឹងប៉ាវាថាទៅធ្វើការហើយទៅគេឲ្យទៅយកប្តីអញ្ចឹងមិនដឹងពីវានៅកន្លែងណាគាត់ដឹងថាវាជិះពីទលានខ្មែរទៅវាម៉ោង 12 អញ្ចឹងជិះទៅដល់ផ្ទះពេលហ្នឹងម៉ោង 10 យប់ចំណែកបរិសុទ្ធជាឪពុកនារីខ្មែរម្នាក់ទៀតរស់នៅខេត្តតាកែវលោកម៉ាក់ដប់អះអាងដូចគ្នាថាកូនស្រីគាត់ទូរស័ព្ទប្រាប់ដែរថាបានរងការធ្វើបាបរំលោភសិទ្ធិពីថៅកែដូចគ្នាលោកអះអាងថាកូនស្រីគាត់ចាញ់បោកគេទៅរៀបការជាមួយបរិសុទ្ធចិនខ្ញុំទៅវិញម្សិលមិញកូនហ្នឹងវាថាកូននាំផ្លែហត់ដែរអូខ្ញុំមកនេះកំពុងខ្លួនហើយគេសិទ្ធិគេក្នុងខ្លួនទេតែទិនសេចក្តីរាយការណ៍នេះប្រធានផ្នែកស្ត្រីនៃសមាគមការពារសិទ្ធិមនុស្សអាត់ហុកលោកស្រីច័ន្ទចម្រុងមានប្រសាសន៍បញ្ជាក់ថាករណីនារីនៅខេត្តរតនគិរីសមាគមនឹងរៀបចំឯកសារជូនទៅក្រសួងការបរទេសនិងក្រសួងមហាផ្ទៃជួយអន្តរាគមន៍លោកស្រីអំពាវនាវឲ្យក្រុមគ្រួសារនារីខ្មែរដែលមានបញ្ហាទាក់ទងការជួញដូរខុសច្បាប់នេះដាក់ពាក្យបណ្ដឹងមកសមាគមដើម្បីជួយអន្តរាគមន៍ស្វែងរកនារីខ្មែរមកវិញថ្ងៃសុក្រហ្នឹងយើងដាក់ទៅអត់ទាន់តែមួយថ្ងៃច័ន្ទហ្នឹងនឹងបញ្ជូនទៅហើយប៉ុន្តែខាងក្រសួងហ្នឹងគេបានតាក់ទងមកសួរនាំឲ្យគេបានដឹងពីព័ត៌មានហ្នឹងហើយចា៎របាយការណ៍អង្គការរបស់សមាគមអាត់ហុកឲ្យដឹងថាចាប់ពីដើមឆ្នាំ2014រហូតបច្ចុប្បន្នគេបានរកឃើញករណីជួញដូរនារីខ្មែរនៅប្រទេសចិនប្រមាណ5ករណីកាលពីឆ្នាំ2010សមាគមនេះបានរកឃើញករណីជួញដូរផ្លូវភេទជួញដូរពលកម្មរួមទាំងការរំលោភសិទ្ធិពលករចំណាក់ស្រុកទូទាំងប្រទេសមានចំនួន211ករណីខ្ញុំរដ្ឋាវិសាលវិទ្យុអាស៊ីសេរីរាយការណ៍ពីខេត្តរតនគិរីបុគ្គលិកផ្នែកចុងភៅនិងផ្នែកលាងចានជាង20នាក់នៅសន្តាគារឋានសួគ៌បូកូក្នុងខេត្តកំពតដែលត្រូវគេបញ្ឈប់ពីការងារបានចាត់ទុកការបញ្ឈប់នេះថាពុំបានអនុវត្តតាមច្បាប់ការងារនិងផ្ទុយពីលក្ខខណ្ឌដែលមានចែងក្នុងក្រុមហ៊ុនប៉ុន្តែអ្នកគ្រប់គ្រងផ្នែកធនធានមនុស្សនៃសន្តាគារឋានសួគ៌បូកូបានបដិសេធថាបុគ្គលិកទាំងនោះមិនទាន់បានបញ្ឈប់នៅឡើយទេលោកម៉មនីរតរាយការណ៍អំពីដំណើររឿងនេះបុគ្គលិកដែលបម្រើការផ្នែកចុងភៅនិងលាងចានក្នុងក្រុមហ៊ុនរបស់លោកសុកុងដែលវិនិយោគនៅលើភ្នំបូកូទាមទារឲ្យស្ថាប័នមួយនេះពន្យល់ពីមូលហេតុនៃការបញ្ឈប់ពួកគេឲ្យបានច្បាស់លាស់និងគប្បីអនុវត្តតាមច្បាប់ការងារមុននឹងបណ្ដេញពួកគេចេញប្រធានផ្នែកចុងភៅនៅលើភ្នំបូកូលោកកុយសុកុងឲ្យដឹងនៅថ្ងៃទី23កុម្ភៈថាបុគ្គលិកដែលមានផ្នែកខុសៗគ្នាដូចជាផ្នែកលាងចាននិងផ្នែកចុងភៅត្រូវបានផ្នែកធនធានមនុស្សរបស់ក្រុមហ៊ុនឋានសួគ៌បូកូបញ្ឈប់នេះដោយឆាវហើយពុំមានសំណងណាមួយឡើយធ្លាប់បម្រើការជាចុងភៅឲ្យក្រុមហ៊ុនរបស់លោកសុកុងអស់រយៈពេលជាង2ឆ្នាំកន្លងទៅនេះកុយសុកុងបន្តថាពួកគេទាមទារឲ្យភាគីក្រុមហ៊ុនត្រូវបង្ហាញពីផ្លូវច្បាប់ដោយតម្លាភាពចំពោះការបញ្ឈប់ដែលអនុវត្តផ្ទុយពីលក្ខខណ្ឌដោយដែលមានចែងនៅក្នុងក្រុមហ៊ុនហ្នឹងក៏បានធ្វើសំដងទៅតាមច្បាប់ការងារទេព្រោះធម្មតាខ្ញុំធ្លាប់ធ្វើការងារពីមុនមកវាជាង10ឆ្នាំហើយបង14ឆ្នាំផងឥឡូវហើយដល់អញ្ចឹងកន្លែងគេទូទៅមុនគេធ្វើការតេស្តឈាមអញ្ចឹងគឺគេធ្វើពីដំបូងពីដែលគេចាប់តាមពីដំបូងណាបងដល់ពេលនេះយើងបម្រើឲ្យគាត់ជាង2ឆ្នាំហើយបុគ្គលិកជាង20នាក់ទាំងផ្នែកលាងចាននិងចុងភៅនេះត្រូវបានភាគីក្រុមហ៊ុនបញ្ឈប់ភ្លាមជាបន្តបន្ទាប់មូលហេតុដែលឈានដល់ការបញ្ឈប់នេះក្រោយពីគ្រូពេទ្យប្រចាំសន្តាគារឋានសួគ៌បូកូធ្វើតេស្តឈាមរកឃើញថាពួកគេមានមេរោគថ្លើមកាលពីជាង1សប្តាហ៍កន្លងទៅចំណែកបុគ្គលិកម្នាក់ទៀតក្នុងចំណោមអ្នកដែលត្រូវគេបញ្ឈប់ដែរនោះលោកយេងនុតចាត់ទុកថាការបញ្ឈប់នេះធ្វើឡើងដោយតក់ក្រហល់និងពុំបានអនុវត្តតាមលក្ខខណ្ឌរបស់ក្រុមហ៊ុនម្ដងណាឡើយហេតុនេះពួកគេទាមទារឲ្យភាគីក្រុមហ៊ុនរបស់លោកសុកុងគប្បីទទួលខុសត្រូវក្នុងរឿងនេះការបញ្ឈប់របស់គាត់គឺធ្វើមិនត្រឹមត្រូវតាមជំហរដែលគាត់បានចែងហើយគឺវាឆៅតែម្ដងលក្ខន្តិកៈរបស់សន្តាគារឋានសួគ៌បូកូបានចែងថាក្រោយពេលកម្មករនិយោជិកក្លាយជាបុគ្គលិកពេញសិទ្ធិនៅសន្តាគារដែលមានរយៈពេលខ្លីអាចមានសិទ្ធិឈប់សម្រាកព្យាបាលជំងឺរយៈពេល7ថ្ងៃដោយមានប្រាក់ឈ្នួលតែត្រូវមានលិខិតបញ្ជាក់ពីគ្រូពេទ្យដែលតែងតាំងពីសន្តាគារលើសពីនេះច្បាប់សម្រាប់រយៈពេលយូរថ្ងៃវិញបានកំណត់ថាបុគ្គលិកអាចមានសិទ្ធិឈប់រយៈពេល1ខែចំពោះច្បាប់ឈឺដែលមានលិខិតអនុញ្ញាតពីគ្រូពេទ្យឬគ្រូពេទ្យដែលតែងតាំងរបស់សន្តាគារហើយស្ថាប័ននឹងបើកប្រាក់ខែរយៈពេល1ខែពេញសម្រាប់ខែទី1
ចំណែកខែទី2និងខែទី3វិញបើកជូន 60% នៃប្រាក់ខែរបស់បុគ្គលិកចំពោះខែទី4ដល់ខែទី6ឈប់បើកឲ្យប៉ុន្តែនៅជាបុគ្គលិកលើសពីនេះបើសិនបុគ្គលិកឈប់សម្រាកព្យាបាលជំងឺរយៈពេលលើសពី6ខែសន្តាគារមានសិទ្ធិបញ្ឈប់បុគ្គលិកនោះស្របតាមច្បាប់ការងារចំណែកបុគ្គលិកទទួលបន្ទុកផ្នែកធនធានមនុស្សរបស់សន្តាគារឋានសួគ៌បូកូតែថ្លែងក្នុងលក្ខខណ្ឌសមបញ្ចេញឈ្មោះបានបដិសេធក្នុងការឆ្លើយតបចំពោះបញ្ហានេះដោយអះអាងថាត្រូវរងចាំការដោះស្រាយជាមុនសិនយ៉ាងណាបុគ្គលិកដែលត្រូវបញ្ឈប់មួយចំនួនថ្លែងថាក្នុងចំណោមបុគ្គលិកជាង 1000 នាក់ទៀតក៏នឹងត្រូវប្រឈមការបញ្ឈប់ទៀតដែរព្រោះកំពុងស្ថិតក្នុងដំណាក់កាលនៃការធ្វើតេស្តឈាមនៅឡើយនៅពេលនេះហើយការបញ្ឈប់នេះបើសិនត្រូវគេរកឃើញថាមានមេរោគខ្លាំងដែរនោះលោកមឿនដុល្លារប្រធានកម្មវិធីសិទ្ធិការងារមជ្ឈមណ្ឌលអប់រំច្បាប់សម្រាប់សហគមន៍ចាត់ទុកថាប្រសិនបើការបញ្ឈប់នោះស្ថិតក្រោមហេតុផលបុគ្គលិកមានកំហុសធ្ងន់ធ្ងរឬថាស្ថាប័នខ្សែធនដែលពុំមានលទ្ធភាពផ្ដល់ការងារឲ្យកម្មករនយោជិកបានហេតុនេះការបញ្ឈប់ដោយប្រការណាមួយក្នុងចំណោមនេះគឺជារឿងត្រឹមត្រូវប៉ុន្តែបើការអនុវត្តនេះផ្ទុយពីលក្ខខណ្ឌទាំងនេះលោកចាត់ទុកថាគឺជាការរំលោភច្បាប់លោកមឿនដុល្លារបន្តថាហេតុនេះបើកម្មករនយោជិកកើតទុកមិនសុខចិត្តអាចដាក់បណ្ដឹងប្រឆាំងសេចក្តីសម្រេចនេះទៅស្ថាប័នពាក់ព័ន្ធនៅក្នុងតំបន់បានទីមួយក៏ព្យាយាមចរចាជជែកជាមួយខាងក្រុមហ៊ុនឲ្យអស់ទៅបើមិនជាអត់ទេគាត់អាចយកបណ្ដឹងនេះបណ្ដឹងទៅមន្ទីរការងារខេត្តកំពតទាំងបានអ្វីដែលនយោជកធ្វើនេះគាត់ធ្វើរំលោភទៅលើច្បាប់ហើយមាត្រា21ស្តីពីច្បាប់ការងារចែងថានៅរាល់ពេលដែលទទួលឲ្យធ្វើការឬបញ្ឈប់កម្មករនយោជិកណាម្នាក់នយោជកត្រូវធ្វើសេចក្តីប្រកាសជូនដំណឹងទៅក្រសួងទទួលបន្ទុកវិស័យការងារហើយសេចក្តីប្រកាសជូនដំណឹងនេះត្រូវធ្វើជាលាយលក្ខណ៍អក្សរក្នុងរយៈពេល15ថ្ងៃយ៉ាងយូរបន្ទាប់ពីទទួលឲ្យធ្វើការឬបញ្ឈប់លែងឲ្យធ្វើការចំណែករយៈពេលនេះត្រូវកំណត់ឲ្យដល់30ថ្ងៃចំពោះសហគ្រាសកសិកម្មខ្ញុំម៉មនីរតវិទ្យុអាស៊ីសេរីភ្នំពេញចាលោកនាងកញ្ញាទើបបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីដែលរៀបរៀងជូនដោយនាងខ្ញុំកេសរនីយ៉ាពីរដ្ឋធានី Washington សហរដ្ឋអាមេរិកសូមលោកនាងកញ្ញារងចាំស្ដាប់សេចក្តីរាយការណ៍ពិស្ដារនៅក្នុងកម្មវិធីផ្សាយរបស់យើងខ្ញុំនាពេលបន្តិចទៀតនេះលោកនាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍ស្ដីអំពីអាជ្ញាធរខេត្តបន្ទាយមានជ័យរៀបចំកិច្ចប្រជុំពិនិត្យករណីទំនាស់ដីធ្លីរវាងប្រជាពលរដ្ឋនិងក្រុមហ៊ុនឯកជននៅស្រុកថ្មពួកពលរដ្ឋដែលមានទំនាស់ដីធ្លីនៅខេត្តព្រៃវែងប្រតិកម្មចំពោះសេចក្តីសម្រេចសជនរបស់រដ្ឋាភិបាលការទារថ្លៃសេវាសាធារណៈខ្ពស់ពីប្រជាពលរដ្ឋដែលត្រូវការសុំច្បាប់រៀបអាពាហ៍ពិពាហ៍ឬធ្វើសម្បត្តិកំណើតហើយនៅចុងក្រោយគឺព័ត៌មានបញ្ចប់សូមអញ្ជើញលោកនាងកញ្ញាស្ដាប់កម្មវិធីផ្សាយរបស់យើងខ្ញុំជាបន្តទៅទៀតដោយមេត្រីសេចក្តីរាយការណ៍ពិស្ដារអាជ្ញាធរខេត្តបន្ទាយមានជ័យនឹងរៀបចំកិច្ចប្រជុំមួយនៅព្រឹកថ្ងៃច័ន្ទនេះដើម្បីពិនិត្យករណីទំនាស់ដីធ្លីរវាងប្រជាពលរដ្ឋនិងក្រុមហ៊ុនឯកជននៅស្រុកថ្មពួកកិច្ចប្រជុំនេះក៏មានការកោះហៅភាគីពាក់ព័ន្ធប្រជាពលរដ្ឋនិងក្រុមមន្ត្រីអង្គការសង្គមស៊ីវិលចូលរួមដែរប៉ុន្តែក្រុមអ្នកភូមិដែលមានទំនាស់ដីធ្លីជាមួយក្រុមហ៊ុនឯកជនខ្លះបានបដិសេធមកចូលរួមកិច្ចប្រជុំនោះព្រោះថាគ្មានជំនឿទៅលើការដោះស្រាយរបស់អាជ្ញាធរហើយនឹងខ្លាចមានការចាប់ខ្លួនផងលោកសួនសុផលមនីរាយការណ៍ពិស្ដារក្រោយពីមានអំពើហិង្សាវាយទៅលើអភិបាលរងស្រុកថ្មពួកម្នាក់និងមន្ត្រីបរិស្ថាន2នាក់កាលពីថ្ងៃទី20ខែកុម្ភៈអាជ្ញាធរខេត្តបន្ទាយមានជ័យគ្រោងនឹងបើកកិច្ចប្រជុំមួយនៅព្រឹកថ្ងៃទី24ខែកុម្ភៈឆ្នាំ2014កិច្ចប្រជុំនេះបានផ្ដោតលើរបៀបវារៈពីរសំខាន់គឺការអប់រំប្រជាពលរដ្ឋឲ្យឈប់ប្រើអំពើហិង្សានិងការពន្យល់អំពីនីតិវិធីចុះធ្វើអត្តសញ្ញាណកម្មដីធ្លីជូនប្រជាពលរដ្ឋអភិបាលខេត្តបន្ទាយមានជ័យលោកគូសុំសរិទ្ធបញ្ជាក់ថាអាជ្ញាធរខេត្តបានកោះហៅភាគីពាក់ព័ន្ធមានប្រជាពលរដ្ឋនិងមន្ត្រីអង្គការសង្គមស៊ីវិលមួយចំនួនឲ្យចូលរួមស្ដាប់នៅក្នុងកិច្ចប្រជុំនេះទីមួយឲ្យអ្នកបង្ករបួសស្នាមគេណាវាយគេហ្នឹងឲ្យកាត់ដឹងថានេះជា
កំហុសក្នុងការវាយរាំងមន្ត្រីបំពេញមុខងាររដ្ឋបាលវាជាទោសព្រំដែនហើយបើគេបញ្ជូនទៅតុលាការយើងត្រូវចាត់គុកពី2ទៅ7ឆ្នាំនោះចង់និយាយគ្នាចំណុចហ្នឹងឲ្យយល់ហើយចំណុចទី2មានគោលការណ៍មួយចំនួនពីរាជរដ្ឋាភិបាលហើយទីការទី1ក្រុមហ៊ុនទី2មានគោលការណ៍ឃ្លៀលដីហ្នឹងជូនប្រជាពលរដ្ឋតែយើងអញ្ជើញគាត់មកធ្វើអត្តសញ្ញាណកម្មដោយសារថាការយុវជននៅនោះមិនតាន់ច្បាស់លាស់ពីអត្តសញ្ញាណកម្មហើយនឹងបានវះដោយសារដីកន្លែងនោះវាមានស្អីអញ្ចឹងជើញគាត់មកចូលរួមផ្ដល់អត្តសញ្ញាណកម្មឲ្យច្បាស់លាស់ទៅយើងនឹងវាស់វែងជូនគាត់ពីចេញក្រុមហ៊ុនហើយសល់ប្រមាណចាំបានយើងប្រកបឲ្យក្រុមហ៊ុនកាលពីថ្ងៃទី20ខែកុម្ភៈអ្នកភូមិជាច្រើនអ្នកបានព្រួតគ្នាវាយទៅលើមន្ត្រីសាលាស្រុកថ្មពួកម្នាក់និងមន្ត្រីបរិស្ថាន2នាក់នៅលើដីមានទំនាស់មួយកន្លែងស្ថិតនៅចំណុចគោកខ្វៅឃុំគោករមៀតស្រុកថ្មពួកខេត្តបន្ទាយមានជ័យអំពើហិង្សានេះកើតឡើងក្រោយពីក្រុមអាជ្ញាធរចុះទៅបោះទីតាំងសាងសង់រោងស្នាក់នៅលើដីប្រជាពលរដ្ឋក្រោយពីទទួលរងនៅអំពើហិង្សារួចមកអភិបាលរងស្រុកថ្មពួកលោកជីសំនៀងនិងមន្ត្រីបរិស្ថាន2នាក់ផ្សេងទៀតបានដាក់ពាក្យបណ្ដឹងប្រឆាំងនឹងក្រុមអ្នកភូមិទៅតុលាការខេត្តបន្ទាយមានជ័យប៉ុន្តែនៅក្នុងពាក្យបណ្ដឹងនោះគេពុំបានដឹងថាមានឈ្មោះប្រជាពលរដ្ឋប៉ុន្មានអ្នកជាប់ឈ្មោះក្នុងការចោទប្រកាន់នោះទេយ៉ាងណាក៏ដោយលោកអភិបាលខេត្តបញ្ជាក់ថាលោកបានប្រាប់ទៅសមត្ថកិច្ចប៉ូលីសកុំឲ្យមានការចាប់ខ្លួនអ្នកភូមិដែលមានឈ្មោះពាក់ព័ន្ធអាជ្ញាធរខេត្តមានគោលបំណងចង់ដោះស្រាយបញ្ចប់ជម្លោះដីធ្លីជូនប្រជាពលរដ្ឋឲ្យបានជោគជ័យយើងខ្ញុំមិនចង់ឃើញពលរដ្ឋយើងទៅចិត្តគុកចិត្តច្បាស់អីហ្នឹងក៏អត់ចង់ទេយើងចង់ឲ្យដោះស្រាយក្នុងរូបមន្តឈ្នះសុខស្រួលសុខសប្បាយដល់គ្នាទៅហើយមន្ត្រីមានទៅធ្វើការនៅតាច់បាយតាច់ទឹកដីប្រពន្ធដីកូននៅត្រង់នេះគ្នាមានទៅធ្វើស្អីមានទៅមិនអោយដីពលរដ្ឋដល់ការពារក្រុមហ៊ុននេះអត់សោះមានទៅវិញទៅមើលរបត់ស្នាមដើម្បីធ្វើម៉េចសម្រួលឲ្យវាស្របច្បាប់ទាំងអស់គ្នាពាក់ព័ន្ធទៅនឹងកិច្ចប្រជុំនៅថ្ងៃទី24កុម្ភៈអាចមានអ្នកភូមិខ្លះចូលរួមនិងអ្នកភូមិខ្លះទៀតមិនបានចូលរួមនោះឡើយអ្នកភូមិទាំងនោះថ្លែងថាពួកគាត់មានការភ័យខ្លាចពីការចាប់ខ្លួននិងមូលហេតុសំខាន់មួយទៀតគឺពួកគាត់ហាក់ដូចបាត់បង់ជំនឿទៅលើការដោះស្រាយរបស់អាជ្ញាធរធ្លាប់មានមេភូមិ2នាក់ហើយដែលមិនមានបញ្ហាអីផងមានដេកាគេកោះហៅក៏អញ្ចឹងអ្នកភូមិអ្នកនេះគ្នាមានការភ័យតក់ស្លុតឲ្យទៅលឺថារដ្ឋអំណាចខាងលើហៅទៅតក់ស្លុតទៅណាលោកគ្រូចាដល់អញ្ចឹងអ្នកស្រុកនេះអត់មានណាប្រជុំគ្នាបានសហការគ្នាបានថានឹងនាំគ្នាទៅខេត្តទៅអីទេមិនទៅទេចំណែកឯអ្នកភូមិប្រាសាទត្បែងមួយចំនួនទៀតអាចនឹងចូលរួមក្នុងកិច្ចប្រជុំនៅសាលាខេត្តបន្ទាយមានជ័យនៅថ្ងៃទី24កុម្ភៈលោកសូតអ៊ីមថ្លែងថារហូតមកដល់ល្ងាចថ្ងៃទី23កុម្ភៈក្រុមអ្នកភូមិនៅពិចារណាគ្នានៅឡើយប្រជាពលរដ្ឋជាច្រើនរយគ្រួសារនៅឃុំគោករមៀតនិងឃុំបន្ទាយឆ្មាស្រុកថ្មពួកខេត្តបន្ទាយមានជ័យបានរងគ្រោះជាបន្តបន្ទាប់ដោយសារក្រុមហ៊ុនដាក់គ្រឿងចាក់ចូលទៅឈូសឆាយប៉ះពាល់លើដីចម្ការរបស់ពួកគាត់ក្រុមអ្នកភូមិថ្លែងថាក្នុងរយៈពេលកន្លងទៅពួកគាត់បានប្រឈមទៅនឹងការគំរាមកំហែងតាមរូបភាពផ្សេងៗគ្នាមនុស្សហ្នឹងតែវាយំធ្វើតែចង់ធ្វើជុកពីដើមមកខ្ញុំគិតថាទៅចកមែនដល់ពេលតាមដានទៅលោកគ្រូឃើញវាពងចំតាត់ដាក់មីនហ្មងឈួលពិលទៅលោកគ្រូយើងរត់ដេញទៅវារត់ទៅយើងទៅមើលកន្លែងដែលវាអង្គុយចំតាត់អង្គុយហ្នឹងមែនណាលោកគ្រូយើងមិនស្គាល់បើដំណោះដីហ្នឹងគឺដំណោះក្រុមហ៊ុនលោកគ្រូខ្ញុំអត់ដឹងថាហេតុអីព្រោះមានដំណោះហ្នឹងព្រោះនៅកន្លែងហ្នឹងគឺក្រុមហ៊ុនគេថាទើសស្ទាល់ខាងហ្នឹងជាងគេក្រុមហ៊ុនចំនួន2ដែលកំពុងមានចំនួនដីធ្លីជាមួយអ្នកភូមិគឺមានក្រុមហ៊ុនឈុនលឹមគ្រប់ដែលត្រូវការដីជាង 3000 ហិកតានិងក្រុមហ៊ុនសេរីសុភ័ណ្ឌមានជ័យដែលទទួលបានការផ្ទេរសិទ្ធិពីក្រុមហ៊ុនសំណង់លៀងប៊ូត្រូវការដីទំហំជាង 1700 ហិកតារដ្ឋាភិបាលកាលពីឆ្នាំ 2012បានចេញអនុក្រឹត្យមួយសម្រាប់កាត់ដីទំហំជាង 10000 ហិកតាចេញពីដីសម្បត្តិសេដ្ឋកិច្ចរបស់ក្រុមហ៊ុនឯកជនចំនួន2ដើម្បីធ្វើអនុប្រយោគជាដីឯកជនរបស់រដ្ឋសម្រាប់ធ្វើប្រទានកម្មជាកម្មសិទ្ធិជូនប្រជាពលរដ្ឋចំនួន 2652 គ្រួសារដែលបានកាន់កាប់ប្រើប្រាស់ដាំដុះជាក់ស្ដែងនៅឃុំបន្ទាយឆ្មាស្រុកថ្មពួកខេត្តបន្ទាយ
ទីមានជ័យបទបញ្ជារបស់រដ្ឋាភិបាលនេះត្រូវបានលោកកូសុំសរឿតបញ្ជាក់ថាទំហំផ្ទៃដីដែលត្រូវកាត់ចេញតាមអនុក្រឹត្យនោះមានជាង 10000 ហិកតា ចំណែកឯផ្ទៃដីរបស់ក្រុមហ៊ុនទាំងពីរដែលកំពុងត្រូវការវិនិយោគនោះបូកបញ្ចូលគ្នាមានទំហំជិត 5000 ហិកតាប៉ុណ្ណោះនឹងគឺក្នុងស្មារតីអនុក្រឹត្យហ្នឹងគឺយើងមានការគៀលគឺគ្រាន់តែថាមិនដែលបានទាំងស្រុងនៅឃើញថា 11000 ហិកតាហ្នឹងវាអត់ទាន់ទាំងស្រុងបានទេដោយការយុវជនគេចុះវត្តហ្នឹងកន្លែងហ្នឹងគេកំណត់ថាវាតំបន់វាមានមន្ត្រីអង្គការសិទ្ធិមនុស្សអាត 6 លោកស៊ុំច័ន្ទគាយល់ថាទំនាស់ដីធ្លីរវាងប្រជាពលរដ្ឋជាច្រើនរយគ្រួសារនិងក្រុមហ៊ុនឯកជននៅឃុំគោករមៀតឃុំបន្ទាយឆ្មាស្រុកថ្មពួកខេត្តបន្ទាយមានជ័យកើតមានចំនួនកាន់តែខ្លាំងឡើងនារយៈពេលចុងក្រោយនេះកន្លងមកលោកថាអាជ្ញាធរខេត្តពុំមានយន្តការដោះស្រាយជូនប្រជាពលរដ្ឋឲ្យបានច្បាស់លាស់ទើបបណ្ដាលឲ្យកើតមានទំនាស់រហូតដល់សព្វថ្ងៃនៅកន្លែងនោះបើសិនជាធ្វើអនុប្រយោគមុនចុះការផលិតផលប៉ះពាល់ក្រោយមានថាពីមុនមកអ្នកនោះអ្នកធ្វើខំគោលពលរដ្ឋាភិបាលព្រោះថាគេពិនិត្យទៅលើផលប៉ះពាល់ប្រជាពលរដ្ឋប៉ុណ្ណាអីប៉ុណ្ណាក្រោយអំពីចុះការពិនិត្យផលប៉ះពាល់ហើយរាជរដ្ឋាភិបាលមានយុទ្ធសាស្ត្រឆ្លៀលជាលក្ខណៈបែកខ្លាយជូនប្រជាពលរដ្ឋមិនមែនតែកើតរឿងហើយឈូសឆាយហើយបានឆ្លៀលបានរត់ដំណោះស្រាយនេះគឺជាផ្ទុយទាំងស្រុងលោកបន្តថាករណីទំនាស់ដីធ្លីរវាងប្រជាពលរដ្ឋជាមួយក្រុមហ៊ុននេះអាជ្ញាធរខេត្តបន្ទាយមានជ័យគួរធ្វើរបាយការណ៍មួយដាក់ជូនទៅរដ្ឋាភិបាលពិនិត្យមើលលទ្ធភាពដើម្បីលុបអាជ្ញាប័ណ្ណផ្ដល់ដីសម្បត្តិសេដ្ឋកិច្ចរបស់ក្រុមហ៊ុនឯកជនទាំងនោះឡើងវិញសួនសុផលមនីវត្ថុអាស៊ីសេរីពីខេត្តបាត់ដំបងប្រជាពលរដ្ឋចុងចោតក្នុងទំនាស់ដីធ្លីនៅស្រុកព្រះស្ដេចខេត្តព្រៃវែងបានប្រតិកម្មមិនទទួលយកតាមសេចក្តីសម្រេចសជនរបស់ទីស្តីការគណៈរដ្ឋមន្ត្រីដែលបានសម្រេចឲ្យដើមចោតជាអ្នកមានកម្មសិទ្ធិស្របច្បាប់ក្នុងរឿងក្តីនេះប្រតិកម្មរបស់ប្រជាពលរដ្ឋចុងចោតគឺបន្ទាប់ពីអាជ្ញាធរខេត្តបានចុះអនុវត្តសជនប្រគល់ដីក្នុងទំនាស់នោះទៅឲ្យដើមបណ្ដឹងនៅសាលាឃុំកំពង់សឹងស្រុកព្រះស្ដេចកាលពីថ្ងៃទី21ខែកុម្ភៈឆ្នាំ2014នេះប្រជាពលរដ្ឋចុងចោតសំអាងថាខ្លួនគឺជាអ្នកមានកម្មសិទ្ធិស្របច្បាប់ដែលមានអាជ្ញាធរភូមិឃុំបានដឹងឮលើដីទំនាស់ទាំងនោះលោកហ៊ុំចម្រើនរាយការណ៍លម្អិតជុំវិញដំណើររឿងករណីទំនាស់ដីធ្លីមួយនេះពលរដ្ឋជាចុងចោតក្នុងរឿងទំនាស់ដីធ្លីនៅខេត្តព្រៃវែងអំពាវនាវសូមឲ្យនាយករដ្ឋមន្ត្រីនិងស្ថាប័នពាក់ព័ន្ធជួយអន្តរាគមន៍ទៅនឹងសេចក្តីសម្រេចរបស់សជននៃទីស្តីការគណៈរដ្ឋមន្ត្រីដើម្បីដោះស្រាយវិវាទដីធ្លីនេះឡើងវិញឲ្យមានដំណាភាពពលរដ្ឋសំអាងថាខ្លួនជាម្ចាស់កម្មសិទ្ធិស្របច្បាប់ដែលមានអាជ្ញាធរភូមិឃុំដឹងឮលើដីទំនាស់នោះលោកសួស្សាងអាយុ61ឆ្នាំរស់នៅភូមិកណ្ដាលនៃឃុំកំពង់សឹងចុងចោតក្នុងរឿងទំនាស់ដីធ្លីថ្លែងក្នុងទឹកមុខស្រពោនថារូបលោកបានកាន់កាប់លើផ្ទៃដីដែលមានទំនាស់នោះតាំងពីឆ្នាំ1979រហូតមកទល់ឆ្នាំ2008កើតមានទំនាស់ប្តឹងផ្តល់គ្នាឡើងតុលាការដើមបណ្ដឹងក្នុងទំនាស់ដីនេះរួមមាននាយកសាលាបឋមសិក្សាព្រះជីធំនិងគណៈកម្មការសាងសង់វត្តព្រះជីធំដាក់ពាក្យបណ្ដឹងទៅព្រះអាជ្ញាអមសាលាដំបងខេត្តព្រៃវែងនៅក្នុងបណ្ដឹងចោទប្រកាន់ចុងចោទថាបានបោះបង្គោលរំលោភយកដីកម្មសិទ្ធិរបស់សាលាបឋមសិក្សាព្រះជីធំលោកសួសាងថ្លែងបន្តថាក្រោយមកនៅឆ្នាំ2009អាយកាអមសាលាដំបងខេត្តព្រៃវែងបានចេញដីកាតម្កល់រឿងទុកឥតចាត់ការលើពាក្យបណ្ដឹងរបស់នាយកសាលាឡើយនៅឆ្នាំ2010អាជ្ញាធរស្រុកព្រះស្ដេចត្រួតពិនិត្យលើបញ្ហាដីទំនាស់នោះតាមបញ្ជារបស់គណៈអភិបាលខេត្តព្រៃវែងក្រោយពីអាជ្ញាធរស្រុកបានចុះស្រាវជ្រាវហើយបញ្ជាក់ថាដីទំនាស់របស់ចុងចោតមិនជន់គ្នានឹងដីរបស់សាលារៀនទេលោកសុសាំងបញ្ជាក់បន្ថែមថាដើមចោតព្យាយាមរកគ្រប់មធ្យោបាយដើម្បីប្តឹងដណ្ដើមដីរបស់ខ្លួនគឺតាំងតែពីសាលាដំបងរហូតដល់សាលាឧទ្ធរណ៍ហើយតុលាការបានសម្រេចឲ្យចុងចោតឈ្នះក្តីរហូតដែរលោកថាដូចនេះលោកបដិសេធមិនទទួលយកតាមសេចក្តីសម្រេចសជនរបស់ទីស្តីការគណៈរដ្ឋមន្ត្រីឡើយហើយថ្ងៃមួយនោះបានមកចែកទិញខ្ញុំឲ្យខ្ញុំ4លានអាដីមួយកណោលក់4លានខ្ញុំមិនព្រមលក់ដាក់ពាក្យប្តឹងខ្ញុំយកដីខ្ញុំទៅហ្មងទី2ហៅខ្ញុំឡើងប្តឹងខ្ញុំទៅតាឡាខេត្តដំបងហើយខ្ញុំខាងទៅដល់ខេត្តហ្នឹងមិនទៅដល់ខេត្តក៏បានកាត់ឲ្យខ្ញុំឈ្នះគេមិនសុខចិត្តគេប្តឹងទៅសាលាតទៅដល់សាលាតទៀតសាលាតហ្នឹងកាត់ឲ្យខ្ញុំឈ្នះទៀតគេប្តឹងទៅដល់កំពូលឥឡូវកំពូលនឹងមិនទាន់អាចចេញសម្រេចឲ្យហ្មង
តាមកយកដីខ្ញុំទៅតែងមកវាស់យកចឹងដូច្នេះខ្ញុំអត់សុខចិត្តទេព្រោះដីវត្តមានប្លង់តែ4ហិកតាជាងនេះរឿងអីដល់មានដល់5ហិកតាសជនលេខ991នៃទីស្តីការគណៈរដ្ឋមន្ត្រីដែលមានហត្ថលេខារបស់រដ្ឋលេខាធិការលោកប្រាក់សុខុនចុះថ្ងៃទី22ឧសភាឆ្នាំ2013កន្លងទៅបានសម្រេចដូចតទៅនេះទី1ដីរបស់សាលារៀនដែលមានជាក់ស្ដែងទំហំជាង 51,000 ម៉ែត្រក្រឡា 2. បដិសេធរាល់ការទិញលក់ផ្ទេរនិងចេញបានកម្មសិទ្ធិទៅលើដីនេះកន្លងមកទី3បង្គាប់ឲ្យក្រសួងដែនដីនគររូបនីយកម្មនិងសំណង់មន្ទីររៀបចំដែនដីនគររូបនីយកម្មសំណង់និងសុរិយោដីខេត្តព្រៃវែងសាលាខេត្តព្រៃវែងនិងអង្គភាពពាក់ព័ន្ធរៀបចំបែបបទចេញបានកម្មសិទ្ធិថ្មីឲ្យសាលារៀនទៅតាមដីដែលសាលាមានជាក់ស្ដែងទំហំជាង 51,000 ម៉ែត្រក្រឡានិងទី4ចំណែកឯជនដែលបានទិញដីនេះគឺជាជនរងគ្រោះនៃអំពើពុករលួយមានសិទ្ធិប្តឹងទៅតុលាការដើម្បីទាមទារជួសជុលការខូចខាតនិងសងជំងឺចិត្តតាមផ្លូវច្បាប់ជាធរមានពលរដ្ឋចុងចោតក្នុងទំនាស់ដីធ្លីបដិសេធចំពោះសេចក្តីសម្រេចរបស់សជននៃទីស្តីការគណៈរដ្ឋមន្ត្រីនេះលោកសុសង្ឃថ្លែងបន្តថាដើមចោតប្តឹងយកដីក្នុងគោលបំណងដើម្បីយកទៅលក់ឲ្យក្រុមអ្នកមានលុយដោយសារគេសម្លឹងឃើញដីទំនាស់នោះកំពុងមានហាងឆេងល្អឆ្លើយតបនឹងបញ្ហានេះដើមចោតជាអតីតនាយកសាលាលោកគឹមសុខុមមានប្រសាសន៍បញ្ជាក់ថាដីដែលមានទំនាស់នោះជាដីកម្មសិទ្ធិរបស់សាលាបឋមសិក្សាស្របច្បាប់ហើយលោកមានគោលបំណងដើម្បីយកដីនោះទៅសាងសង់ជាសាលាអនុវិទ្យាល័យលោកគឹមសុខុមបញ្ជាក់ថាលោកពុំមែនប្តឹងយកដីដែលមានទំនាស់ទៅលក់ដោយការលើកឡើងរបស់ចុងចោតឡើយនឹងជាដីវត្តរបស់សាលាយូរហើយខ្ញុំបានធ្វើប្លង់ឬអីតាមត្រូវរួចហើយខ្ញុំឮព័ត៌មានថាគាត់ប្តឹងរហូតទៅដល់កពូលកាត់ក្តីគាត់ចាញ់ក្តីសាលារៀនហើយឥឡូវហ្នឹងខ្ញុំដឹងតែប៉ុណ្ណឹងណាតែខ្ញុំប្តឹងទៅរដ្ឋាភិបាលព្រោះដីជាដីរបស់សាលារៀនសម្បត្តិរបស់រដ្ឋខ្ញុំព្រួតទៅតាមរដ្ឋាភិបាលហើយវាយឺតយ៉ាវខ្ញុំពេកខ្ញុំត្រូវការអភិវឌ្ឍដើម្បីឲ្យកូនចៅខ្ញុំបានរៀននៅមូលដ្ឋានខ្ញុំចាំបានប៉ុណ្ណឹងគោលការណ៍ធំបំផុតខ្ញុំគោរពទៅតាមគោលការណ៍របស់រដ្ឋាភិបាលព្រោះខ្ញុំរស់នៅក្រោមដំបូលច្បាប់ទាំងអស់គ្នាបាទតាក់ទងនឹងបញ្ហានេះមេភូមិកណ្ដាលលោកពុនតុងមានប្រសាសន៍បញ្ជាក់ថាដីទំនាស់នេះដើមឡើយជាដីរបស់ចុងចោតបានមកកាន់កាប់លើដីនោះជាយូរមកហើយគឺពុំមែនជាដីកម្មសិទ្ធិរបស់វត្តឬសាលារៀនឡើយដីសាលានេះគឺទំនាស់គ្នានេះដីជួសាំងដែលកន្លងហើយគឺវាស់ពីចំណុចដើមថ្នោតបឆាកតែចេះគឺដីចំណុចសាលារៀនចាប់ពីត្រឹមភ្លឺទៅក្រោមបាទអត់មានមកលើនេះទេគឺដីនេះគឺបឆាកនៅខាងលិចសាលាឆទានបាទដីជួសាំងដែលកន្លងហើយអញ្ចឹងគាត់ចេះតែរូបរាងធ្វើរហូតទៅនៅសល់ពីក្តីក្តាមជាមួយពីបនរហូតដល់តែសពថ្ងៃហ្នឹងគឺសាលារៀនគាត់ថាដីហ្នឹងគាត់ធ្វើប្លង់ជុលនឹងខ្នោជាតិតែចំណែកខ្ញុំដឹងគឺដីនេះដីខាងនោះគឺដីស្រែទេដំបងដីដែលមានទំនាស់មានទីតាំងជាប់ផ្លូវជាតិលេខ1ស្ថិតនៅភូមិកណ្ដាលឃុំកំពង់សឹងស្រុកប្រស្ដេចខេត្តព្រៃវែងកាលពីឆ្នាំ2000ដីនៅតំបន់នោះពុំមានតម្លៃទេហើយរឿងទំនាស់ដីធ្លីក៏ពុំសូវមានដូចសពថ្ងៃនេះដែរប៉ុន្តែចាប់តាំងពីមានគម្រោងសាងសង់ស្ពានអ្នកលឿងមកធ្វើឲ្យដីនៅតំបន់នោះក៏ចាប់ផ្ដើមមានហាងឆេងជាបន្តបន្ទាប់ដែរដោយសារបញ្ហានេះធ្វើឲ្យមានទំនាស់ប្តឹងផ្ដាល់គ្នាដណ្ដើមដីជាកម្មសិទ្ធិក៏កើតមានឲ្យឃើញជាហូរហែរហូតមកខ្ញុំភូមិចម្រើនវិទ្យុ RC សេរីរាយការណ៍ពីខេត្តព្រៃវែងមន្ត្រីក្រុមប្រឹក្សាខេត្តខ្លះរួមនឹងអង្គការពុំមែនរដ្ឋាភិបាលបានឲ្យដឹងថាកន្លងទៅក្រសួងមហាផ្ទៃបានចេញសេចក្តីប្រកាសដោយកំណត់ឲ្យក្រុមប្រឹក្សាឃុំសង្កាត់នៅទូទាំងប្រទេសយកថ្លៃសេវាសាធារណៈពីប្រជាពលរដ្ឋដែលធ្វើឯកសារនានាមានតម្លៃសមស្របទៅតាមច្បាប់កំណត់ប៉ុន្តែទោះបីជាមានសេចក្តីប្រកាសយ៉ាងនេះហើយក៏ដោយក៏នៅតាមឃុំសង្កាត់មួយចំនួននៅតែមានការទារថ្លៃសេវាសាធារណៈខ្ពស់ពីប្រជាពលរដ្ឋដែលត្រូវការសុំច្បាប់រៀបអាពាហ៍ពិពាហ៍ឬធ្វើសៀវភៅគ្រួសារឬក៏អត្តសញ្ញាណប័ណ្ណជាដើមលោកហងសៅយុទ្ធមានសេចក្តីរាយការណ៍អំពីបញ្ហានេះប្រជាពលរដ្ឋមួយចំនួនដែលរស់នៅទីក្រុងសៀមរាបនិងនៅស្រុកក្រឡាញ់បានត្អូញត្អែចំពោះអាជ្ញាធរឃុំសង្កាត់ដែលបានទារលុយថ្លៃសេវាសាធារណៈចំនួនច្រើននៅក្នុងពេលដែលគេត្រូវការសុំច្បាប់មង្គលការឬក៏ធ្វើឯកសារផ្សេងទៀតនោះក្រុមអ្នកភូមិខ្លះឲ្យដឹងថាពួកគេបានបោះបង់ការធ្វើឯកសារផ្លូវច្បាប់ពេលខ្លះពីព្រោះតែមិនមានប្រាក់បង់ថ្លៃសេវាសាធារណៈទៅតាមការទាមទាររបស់អាជ្ញាធរ
បរិសម្នាក់ជាអ្នកភូមិរងគោឃុំរងគោនៃស្រុកក្រឡាញ់ចម្ងាយជាង60គីឡូម៉ែត្រភាគខាងលិចពីទីរួមខេត្តសៀមរាបគាត់បានមានប្រសាសន៍ថាអ្នកភូមិរបស់គាត់ជាច្រើនអ្នកបានរអ៊ូរទាំជុំវិញរឿងមេភូមិនិងអាជ្ញាធរឃុំដែលទារលុយច្រើននៅពេលទៅសុំច្បាប់ការកូនម្ដងបុរសដដែលបានបញ្ជាក់ទៀតថាអ្នកភូមិរបស់គាត់ខ្លះដែលសុំច្បាប់ការកូនគឺត្រូវបង់ប្រាក់ប្រហែល 50,000 ទៅ 60,000 រៀលឲ្យមេភូមិនិងមេឃុំទើបបានច្បាប់ការគាត់មានចម្ងល់ថាតើនេះជាតម្លៃសេវាសាធារណៈដែលក្រសួងមហាផ្ទៃទើបបានណែនាំថ្មីឬក៏យ៉ាងណាប្រជាជនដែលគាត់បានទស្សនានៅក្នុងកន្លែងឃុំនោះគោលការណ៍ច្បាប់របស់គេយក 25,000 ហ្មងជួនកាលបើសិនតែកូនខ្វះអាយុ 18 ឆ្នាំខ្វះមួយខែឬក៏ខ្វះមួយនោះខ្វះគេទាថែមទៅលើបនៃជាស្រាបៀរនោះមួយកេះថែមទៅលើអា250នោះទៀតខ្លះនោះមានបនៃប្រាក់រងក៏ប៉ុន្តែខ្ញុំចង់ឆ្ងល់ថាតើបើសិនតែវាមិនពេញទៅហើយតើអាចគេថែមជាប្រាក់វាពេញអាយុដែរអត់បុរសអ្នកភូមិរងគោដដែលបានមានប្រសាសន៍ទៀតថាក្រៅពីតម្រូវឲ្យប្រជាពលរដ្ឋបង់ថ្លៃសេវាសាធារណៈច្រើនគឺពេលខ្លះអាជ្ញាធរភូមិឃុំដែលត្រូវការធ្វើថ្នល់ហើយដើររៃអង្គាសពីប្រជាពលរដ្ឋខ្លះ 5,000 រៀលឬក៏ 10,000 រៀលជាដើមតើនោះគឺជាច្បាប់ដែរឬទេចំណែកស្ត្រីអ្នកទៀតនៅភូមិបឹងដូនប៉ាសង្កាត់ស្លក្រាមក្រុងសៀមរាបបានមានប្រសាសន៍ថាកាលពីពេលថ្មីគ្រួសាររបស់គាត់ជាច្រើនអ្នកបាននាំគ្នាទៅធ្វើអត្តសញ្ញាណប័ណ្ណក៏ប៉ុន្តែនៅពេលទៅដល់កន្លែងធ្វើអត្តសញ្ញាណប័ណ្ណនៃទឹកដីសង្កាត់ស្លក្រាមគឺមានមន្ត្រីអ្នកធ្វើអត្តសញ្ញាណប័ណ្ណខ្លះបានមកតាក់ទងដោយបង្គាប់ឲ្យបង់លុយចំនួន$10សម្រាប់អ្នកធ្វើម្នាក់ដើម្បីឲ្យមានអត្ថិភាពបានចុះទៅថតរូបនិងធ្វើលឿនមុនគេស្ត្រីដដែលបានបញ្ជាក់ថាគ្រួសាររបស់នាងដូចជាប្តីម្ដាយនិងជីដូនបាននាំគ្នាទៅធ្វើអត្តសញ្ញាណប័ណ្ណនោះក៏ប៉ុន្តែបាននាំគ្នាត្រឡប់មកផ្ទះវិញដោយមិនបានធ្វើទេដោយសារតែគ្មានលុយបង់តាមការទាមទាររបស់អ្នកធ្វើអត្តសញ្ញាណប័ណ្ណនោះគ្រួសារខ្ញុំទៅមានគ្នាគេអញ្ចឹងណាហើយយើងថាឥឡូវយើងមកខាងនេះមកយើងពេញឯកសារនៅខាងនេះមកឲ្យសេវាគេតិចតួចទៅលឿនហ្នឹងតិចតួចស្មើតែ 5,000 10000 វាម្ដងគាត់មិនត្រឹមជាង$10ទេធ្វើនឹងហើយថាអាហ្នឹងគេជួយសម្រួលយើងឲ្យបានចូលថតមុនគេលឿនតែអញ្ចឹងមិនចាំអីចឹងណាគេនិយាយចឹងគេនិយាយគ្រប់ទឹកគ្នាហ្នឹងគេមិនសប្បាយចិត្តចុះយើងមានរឿងអីត្រូវបង់លុយអាហ្នឹងខាងរដ្ឋគាត់ធ្វើឲ្យយើងដែរមន្ត្រីក្រុមប្រឹក្សាខេត្តសៀមរាបមួយរូបបានឲ្យដឹងថាបញ្ហាដែលអាជ្ញាធរឃុំសង្កាត់យកថ្លៃសេវាសាធារណៈច្រើនហួសហេតុពីប្រជាពលរដ្ឋនោះគឺគេតែងលើកយកទៅជជែកនៅក្នុងអង្គប្រជុំនៃក្រុមប្រឹក្សាខេត្តជាញឹកញាប់ក៏ប៉ុន្តែបញ្ហានោះនៅតែកើតមានសមាជិកក្រុមប្រឹក្សាខេត្តសៀមរាបគឺលោកសុកគឹមសេងបានមានប្រសាសន៍ថានៅរាល់ការប្រជុំរបស់ក្រុមប្រឹក្សាខេត្តគឺលោកតែងលើកឡើងមិនឲ្យយកថ្លៃសេវាខ្ពស់លើការធ្វើអត្តសញ្ញាណប័ណ្ណធ្វើសិភៅគ្រួសារឬក៏សិភៅស្នាក់នៅជាដើមក៏ប៉ុន្តែរហូតមកដល់ពេលនេះសមត្ថកិច្ចនិងអាជ្ញាធរមូលដ្ឋានខ្លះនៅតែយកសេវាពីការធ្វើនោះដោយមិនមានកំណត់តម្លៃឲ្យច្បាស់លាស់នៅឡើយចាប់តាំងតែពីអំឡុងខែមិថុនាឆ្នាំ2013កន្លងទៅរដ្ឋាភិបាលបានចេញអនុក្រឹត្យមួយដោយកំណត់ទៅលើតម្លៃសេវាសាធារណៈនានាដូចជាការធ្វើសម្បត្តិកំណើតឲ្យទារកចាប់ពីថ្ងៃកើតរហូតដល់30ថ្ងៃគឺមិនត្រូវបង់ប្រាក់ការបញ្ជាក់កំណើតនិងដាក់បណ្ដឹងដោយមានប័ណ្ណតែមព្រៃតម្លៃ 10,000 រៀលការធ្វើសម្បត្តិអាពាហ៍ពិពាហ៍មួយសន្លឹកថ្លៃ 15,000 រៀលការធ្វើលិខិតមរណភាពចាប់ពីថ្ងៃស្លាប់រហូតដល់15ថ្ងៃគឺឥតគិតលុយជាដើមក្រៅពីការធ្វើលិខិតខាងលើនេះអនុក្រឹត្យរដ្ឋាភិបាលបានណែនាំទៀតថាការធ្វើសេចក្តីចម្លងសម្បត្តិកំណើតរួមទាំងការបិទតែមព្រៃផងក្នុងមួយសន្លឹកតម្លៃ 5,300 រៀលសេចក្តីចម្លងសម្បត្តិអាពាហ៍ពិពាហ៍ក្នុងមួយសន្លឹកថ្លៃ 5,000 រៀលរួមនឹងការបិទតែមព្រៃផងគឺ 6,500 រៀលឯការធ្វើប័ណ្ណប្រកាសអាពាហ៍ពិពាហ៍ទៀតសោតគឺមួយសន្លឹកត្រូវបង់ថ្លៃសេវាសាធារណៈ 3,000 រៀលជាដើមបើទោះបីជារដ្ឋាភិបាលធ្លាប់បានចេញអនុក្រឹត្យលេខ 3856 ដោយកំណត់លើថ្លៃសេវាសាធារណៈទាំងនោះក៏ដោយក៏ការផ្សព្វផ្សាយជុំវិញរឿងនេះធ្វើឡើងមិនទាន់ទូលំទូលាយហើយប្រជាពលរដ្ឋជាច្រើននៅតាមជនបទមិនទាន់ដឹងនៅឡើយអ្នកសម្របសម្រួលអង្គការសិទ្ធិមនុស្សលីកាដូខេត្តសៀមរាបលោកនូពុទ្ធិបានមានប្រសាសន៍ថាការផ្ដល់សេវាសាធារណៈជូនប្រជាពលរដ្ឋដោយអនុវត្តទៅតាមតម្លៃណែនាំបានត្រឹមត្រូវគឺវាមានប្រយោជន៍យ៉ាងខ្លាំងដូចជាធ្វើឲ្យប្រជាពលរដ្ឋនៅមិនឆ្ងាយពីគ្នាពីមន្ត្រីឯមន្ត្រីក៏បានដឹងសុខទុក្ខនិងកង្វល់របស់ប្រជាពលរដ្ឋប្រយោជន៍មួយទៀតមានន័យថាមន្ត្រីនៅតាមមូលដ្ឋានគឺពិតជាបានចូលរួមក្នុងគោលការណ៍កំណែទម្រង់ដ៏ស៊ីជម្រៅរបស់រដ្ឋាភិបាលអាណត្តិទី5
លោកនូពុទ្ធិបានបញ្ជាក់ទៀតថាទោះយ៉ាងណាពេលបច្ចុប្បន្ននៅតាមឃុំសង្កាត់ខ្លះគឺនៅមិនទាន់បានអនុវត្តតាមអនុក្រឹត្យណែនាំរបស់រដ្ឋាភិបាលឲ្យពេញលេញនៅឡើយដោយនៅតែលេចលឺអំពីបាតុភិបការត្អូញត្អែក្នុងរឿងយកថ្លៃសេវាខ្ពស់ដដែលដំណើរការនៃការជ្រុលជួររយៈពេលវែងមកហើយហ្នឹងអាចនឹងនៅមានទម្លាប់ចាំងត្រូវបានមន្ត្រីមូលដ្ឋានហ្នឹងឆ្លៀតយកប្រយោជន៍ដោយមិនយកគោលជាមូលដ្ឋានហ្នឹងយកមកអនុវត្តបានពេញលេញនៅឡើយទេអញ្ចឹងយើងតោងឲ្យអ្នកដែលទៅរកសេវាសាធារណៈហើយអ្នកផ្ដល់សេវាសាធារណៈហ្នឹងគឺថាខិតជិតគ្នាណាលើកយកមូលដ្ឋានដែលបានកំណត់ហ្នឹងយកមកអនុវត្តទៅវាមិនមានការកម្មកោចំណែកអ្នកស៊ើបអង្កេតរបស់សមាគមការពារសិទ្ធិមនុស្សអាត់ហុកលោកស៊ូណារិនបានមានប្រសាសន៍ថាពេលបច្ចុប្បន្នលោកធ្លាប់ទទួលបានបណ្ដឹងផ្ទាល់មាត់ពីប្រជាពលរដ្ឋជាច្រើនដែលតែងអះអាងថាអាជ្ញាធរឃុំភូមិយកថ្លៃសេវាសាធារណៈពីគាត់ខ្ពស់ហួសហេតុលោកស៊ូណារិនបានហៅទង្វើរបស់អាជ្ញាធរណាដែលយកថ្លៃសេវាពីប្រជាពលរដ្ឋខ្ពស់ហួសពីច្បាប់កំណត់គឺជារឿងខុសឆ្គងខ្ញុំបានចុះសាកសួរនៅបំជនបទមួយចំនួនគេជន់ថាបើមិនឲ្យគេទេគេទុកឯងស្តុកមកទឹកជាទឹកអញ្ចឹងដែលធ្វើពួកគាត់ឃើញទ្រាំណាគាត់ត្រូវតែដាក់លុយទៅដើម្បីឲ្យបានការងារនឹងលឿនហើយយើងមិនចោលតែអាជ្ញាធរទេគឺថាប្រជាពលរដ្ឋខ្លះក៏គាត់មានការគ្រប់គ្រងដើម្បីឲ្យដំណើរការនឹងដើរជាលឿនទៅមុខនេះសង្គមស៊ីវិលបានលើកទឹកចិត្តឲ្យប្រជាពលរដ្ឋចេះប្តឹងឬក៏ត្រូវលើកឡើងនៅក្នុងវេទិកាសាធារណៈណាមួយប្រសិនបើបញ្ហានោះមានកើតឡើងនៅក្នុងសហគមន៍របស់គាត់ខ្ញុំហងសាវយុទ្ធវិទ្យុអាស៊ីសេរីរាយការណ៍ពីខេត្តសៀមរាបចាជាបន្តទៅទៀតនេះនាងខ្ញុំកេសរនីយ៉ាសូមជូនព័ត៌មានបញ្ចប់យុវជនក្នុងក្រុមការងារសន្តិភាព3ក្រុមបានជួបជុំគ្នាផ្សព្វផ្សាយអំពីសន្តិភាពនៅទីលានសាធារណៈក្នុងរាជធានីភ្នំពេញតាមរយៈអាវដែលគេពាក់មានសរសេរសារថាយើងរួមគ្នាដើម្បីសន្តិភាពនិងសន្តិភាពនៅក្នុងដៃរបស់អ្នកតំណាងក្រុមការងារសន្តិភាពមួយរូបគឺលោកឈៀងរិទ្ធីថ្លែងថាក្រុមការងារសន្តិភាពគឺជាបណ្ដាញអង្គការសមាគមចំនួនជាង20ដែលធ្វើការដើម្បីកសាងសន្តិភាពនៅកម្ពុជាយុវជនក្នុងក្រុមការងារដែលមានចំនួនពីជាង10នាក់ទៅ50នាក់ក្នុងមួយក្រុមបានធ្វើសកម្មភាពរាំទាត់សីនិងលេងល្បែងប្រជាប្រិយលាក់កន្សែងនៅសួនច្បារមុខវត្តបទុមសួនមុខវត្តអូណាឡោមនិងនៅសួនស្ពាននាគជិតវត្តភ្នំដើម្បីផ្សព្វផ្សាយសារសន្តិភាពនេះកាលពីល្ងាចថ្ងៃទី23ខែកុម្ភៈលោកឈៀងរិទ្ធីបញ្ជាក់ថាពួកលោកមិនទាមទារសន្តិភាពតែពីរដ្ឋាភិបាលនោះទេគឺសំដៅដល់សាធារណជនទូទៅគណៈបកជាប់ឆ្នោតទាំងពីរបានកំណត់យកថ្ងៃទី27ខែកុម្ភៈជាថ្ងៃជួបចរចាដើម្បីបង្កើតគណៈកម្មការចម្រុះកែតម្រង់ការបោះឆ្នោតការកំណត់នេះធ្វើឡើងតាមសំណើរបស់គណៈបកសង្គ្រោះជាតិដែលបានសរសេរលិខិតផ្ញើជូនមេបកកណ្ដាលអំណាចលោកជាស៊ីមស្នើឲ្យមានការពិភាក្សាជាថ្មីតាមកិច្ចព្រមព្រៀងរបស់ក្រុមការងារបច្ចេកទេសរបស់គណៈបកទាំងពីរកាលពីថ្ងៃទី18ខែកុម្ភៈកន្លងទៅលោកនាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអាស៊ីសេរីជាភាសាខ្មែរនៅពេលនេះចប់តែប៉ុណ្ណេះយើងខ្ញុំសូមជូនពរដល់លោកនាងកញ្ញាព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកុំបីឃ្លៀងឃ្លាតឡើយនាងខ្ញុំកេសរនីយ៉ារួមជាមួយនឹងក្រុមការងារទាំងអស់នៃវិទ្យុអាស៊ីសេរីសូមអរគុណនិងសូមជម្រាបលាវិទ្យុអាស៊ីសេរីផ្សាយតាមរយៈរលកធាតុអាកាសខ្លីឬ Shortwave តាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង 5 កន្លះដល់ម៉ោង 6 កន្លះម៉ោងនៅកម្ពុជាលោកអ្នកនាងអាចស្ដាប់វិទ្យុអាស៊ីសេរីតាមរយៈរលកធាតុអាកាសខ្លី 17735 kHz ស្មើនឹងកម្ពស់ 17 ម៉ែត្រពេលយប់ចាប់ពីម៉ោង 7 កន្លះដល់ម៉ោង 8 កន្លះតាមរយៈរលកធាតុអាកាសខ្លី 11850 kHz ស្មើនឹងកម្ពស់ 25 ម៉ែត្រ
លោកអ្នកនាងក៏អាចស្ដាប់ការផ្សាយផ្ទាល់របស់វិទ្យុអាស៊ីសេរីដោយចូលទៅកាន់គេហទំព័រ www.rfa.org/ ខ្មែរនិងស្ដាប់តាមការផ្សាយបន្តរបស់វិទ្យុ FM មួយចំនួនដូចតទៅវិទ្យុសំឡេងកូនខ្មែរ FM 88.70 MHz នៅខេត្តកំពតដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង 7 ដល់ម៉ោង 8 និងនៅពេលយប់ចាប់ពីម៉ោង 9 ដល់ម៉ោង 10 យប់វិទ្យុមណ្ឌលព័ត៌មានស្ត្រីកម្ពុជា FM 102 MHz នៅភ្នំពេញ FM 104.25 MHz នៅខេត្តកំពង់ធំនិង FM 92.25 MHz នៅខេត្តស្វាយរៀងដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង 7 ដល់ម៉ោង 8 និងពេលយប់ចាប់ពីម៉ោង 10 កន្លះដល់ម៉ោង 11 កន្លះវិទ្យុសំបុកឃ្មុំ FM 105 MHz នៅពេលព្រឹកចាប់ពីម៉ោង 6 ដល់ម៉ោង 7 និងពេលយប់ចាប់ពីម៉ោង 8 កន្លះដល់ម៉ោង 9 កន្លះKhi bạn nói ngọng hoặc nói líu lưỡi không rõ chữ. Khi có một trong những dấu hiệu này thì phải nói đến thời gian, tức là bạn cần phải được chăm sóc y tế ngay lập tức khi xuất hiện một trong các dấu hiệu này. Theo bác sĩ Sarah Bushnell, việc tuân thủ một chế độ sinh hoạt, ăn uống hợp lý là yếu tố quan trọng giúp làm giảm khả năng bị tai biến mạch máu não ở phụ nữ, nhất là ở những người đã có những yếu tố nguy cơ được nêu lên trong bản hướng dẫn. Hiệp hội Tim mạch Hoa Kỳ khuyến cáo mọi người nên theo một hướng dẫn gọi là 7 điểm cơ bản trong cuộc sống. Đó là tăng hoạt động thể chất, kiểm soát mức độ cholesterol, chế độ ăn hợp lý hơn, kiểm soát huyết áp, giảm cân, giảm đường trong máu và ngừng hút thuốc. Đây là 7 điểm mà bác sĩ Bushnell cũng khuyên phụ nữ nên